ាត់ដូចជាអត់មានប្អូននេះមុខទៅចាស់ខ្ញុំខ្ញុំកាលមិនតាន់ជួបខ្ញុំហើយខ្ញុំសតាទៅពេលជួបខ្ញុំខ្ញុំមានតាអីអូមានកូនមួយដែរណាកូនបែរនឹងមកជាមួយតាអុយណាក៏បានដែរអុយនឹងក៏បានដែរកន្លែងណាដែរយល់ថាល្អឥឡូវជាការចាប់ផ្ដើមខ្ញុំសូមណែនាំគឺខ្លះខ្លះនៃការរៀនរបស់ពួកយើងណាដើម្បីអាចឲ្យការរៀននឹងគឺមានប្រសិទ្ធភាពខ្ពស់រៀនមិនរៀនមិនឆាប់ចេះរៀនមិននឹងគឺមានប្រសិទ្ធភាពណាបងអាចមកបានណាកូនពៅពៅនឹងខូចមានពើទៀតទេអបអរទេជុកជុកមានពើទៀតចូលលីទៀតណែខ្ញុំមានអត្តតៃអត់នឹងបាទបានរូបមន្តរៀននេះវាមិនមែនបានដល់ទៅធ្វើតាមនឹងបានបានទេប៉ុន្តែយ៉ាងហោចណាស់ក៏មានគំរូខ្លះដែរដើម្បីអាចដើម្បីអាចរៀនបានចឹងអ្នកដែលអាចតែប៉ាកែរៀនរៀនទៅប៉ាកែនឹងវាអាស្រ័យទៅលើថាអ្នកនឹងស្គាល់ខ្លួនឯងនឹងចូលចិត្តរៀនអីចំណង់ចំណូលចិត្តណាបើចូលចិត្តសាដែកហើយឲ្យទៅរៀនជួដីទៅធ្វើបានប៉ុន្តែវាខុសចំណង់ចំណូលចិត្តធ្វើបែបហ្នឹងគឺតឹងទ្រូងតឹងតែងបន្តិចវាអាចធ្វើបានប៉ុន្តែបើនិយាយពីឲ្យចំឲ្យទៅជាអ្នកដែលចេះខាងអ្នកស្រែតែម្ដងគឺពិបាកតឹងតែងទេតែបើថាអ្នកដែលចូលចិត្តដែកគាត់នឹងឃើញដែកនឹងឃើញឆ្នៃឃើញរបស់នឹងអារបស់អេចាយគេក្បត់ចោលសោះជួយមិននឹងឃើញឆ្នៃគ្រប់សពបែបយ៉ាងមិនតាន់បានធ្វើទេគាត់ណាគិតទេចេញអស់ហើយអញ្ចឹងពេលដែលយើងរៀនអីក៏ដោយយើងត្រូវរៀនតាមអាចឆន្ទៈរបស់យើងហើយរៀនតាមចំណង់ចំណូលចិត្តរបស់យើងរៀនតាមទេពកោសល្យដែលខ្លួនឯងនឹងគិតថាធ្វើរួចអញ្ចឹងរាល់ការរៀនត្រូវតែកំណត់អំពីគោលដៅបើរៀនអត់មានគោលដៅទេគឺចេះតែមកចេះតែមកមកគេឯងនឹងមិនមកធ្វើស្អីទេទៅផ្ទះវិញទៅទៅរោទីទៅធ្វើស្រែធ្វើចម្ការធ្វើដីធ្វើអីវិញទៅឬក៏លក់ដូរអីទៅរៀនយកជំនាញអីផ្សេងទៅមែនទេចឹងដូចមកថ្ងៃនេះចឹងមកថ្ងៃហ្នឹងគោលដៅរៀនអីរៀនច្បាប់អញ្ចឹងចន្ទៈរបស់យើងរៀនច្បាប់ហ่ะព្រឹកមិញអាញាធូមកចឹងហ៎ប៉លីសមកតែគាត់មកគឺយើងនឹងអង្គុយយើងរៀនធម្មតាហ្នឹងព្រោះយើងមកដឹងថារៀនគេសួរអីក៏យើងនិយាយថាយើងរៀនយើងមានអីធ្វើអីផ្សេងណាមែនអត់ហើយគេថារៀនអីគេរៀនច្បាប់គេមានច្បាប់បង្ហាញប្រាប់គេទេដល់យើងច្បាស់ក្នុងចិត្តគឺគោលដៅរបស់យើងគេមកធ្វើអីក៏នៅតែយើងអត់ប្រើគោលដៅមកក្នុងនៃល្អក៏យើងនៅតែប្រើវិធីសាស្ត្រយល់បែបហ្នឹងតែបើគេមកក្នុងនៃគម្រាមកំហែងក៏យើងនៅតែប្រើការបញ្យល់ដល់ដែរយើងមានធៀបចិត្តសមត់ទេយើងអត់ប្រើគោលទេទោះបីជារញ្ជួយសមុទ្រហើយដល់ពេលរញ្ជួយនឹងជួយដល់ណានៅសមុទ្រពេលដល់ពេលឈប់រញ្ជួយសមុទ្រនៅតែជាសមុទ្រហើយដល់ពេលដែលរញ្ជួយទាំងអាកំទេចកំទីពេញលើសមុទ្រហ្នឹងដល់ទៅពេលវាចាប់ដើមស្ងប់វិញអាកំទេចកំទីហ្នឹងទៅណាធ្លាក់បាត់សមុទ្រអស់លីងទឹកសមុទ្រណាគឺតែងតែធ្វើឲ្យស្អីទាំងអស់គឺធ្លាក់ទៅក្រោមវាទឹកសមុទ្រមិនអនុញ្ញាតឲ្យអ្វីនៅលើវាក្រៅពីទូកប៉ាល់ដែរវានៅវាមានអាចចំណោះដែលអាចទុកមិនឲ្យវាជ្រាបចូលបានទេហើយរបស់មួយចំនួនគឺសមុទ្រវាយមកច្រាំងអស់ហើយអត់ទុកនៅនឹងបាត់សមុទ្រទេអាណាវាយមកបានតែកលោនឹងរុញម្ដងតែម្ដងតែនឹងទៅមើលច្រាំងទៅឲ្យសិតតែសម្រាមតែរុញមកបានមកវាធួនពេករុញមកបានប៉ុន្តែឈ្មោះទៅទៅរមោរុញមកច្រាំងអស់ហើយណាចឹងការវៀនគឺត្រូវមានគោលដៅបើអត់គោលដៅទេគឺមានរកសាហើយតែមិនតែរៀននឹងនេះទេណារៀន
ជំនាញអីគេជាងអីជាងជាងស្អាតដៃជាងស្អាតដៃចុះខ្ញុំខ្ញុំអត់បានចាប់អារម្មណ៍ថាជាងស្អាតដៃស្អាតដៃជាងម្ដងឥឡូវធ្វើជាជាងស្អាតស្អាតជាតិម្ដងមុនពីជាងស្អាតដៃឥឡូវជាងស្អាតស្អាតជាតិអញ្ចឹងមកគោលដៅថាជាងស្អាតដៃចាស់ទោះបីជាលំបាកបែបណារស់ស៊ីខាតសម័យកូវីដអត់មានគេមកភ្លើងអរគុណភ្លើងនៅតែមានត្រូវតែបងគេវាជួលផ្ទះគេធ្វើទៀតហ្នឹងថ្លៃផ្ទះនៅបងប៉ុន្តែអបងបងចោលព្រោះគោលដៅរបស់ខ្លួនគឺជាងស្អាតដៃណាហើយទី2ក្បួនរៀនប្រទៅរៀនក្បួនរៀនដែលយើងអាចធ្វើឲ្យខ្លួនឯងនឹងរៀនទៅពូកែគឺក្បួនរបស់ដូនតាយើងសុចេពលីសុនោះគឺការស្ដាប់នរណាម្នាក់ស្ដាប់យកចិត្តទុកដាក់យើងកុំស្ដាប់បន្តិចមើលចេះមើលចុះស្ដាប់បន្តិចហើយមិនបាយក្រុមតូចអាឡៃដល់កំពុងនិយាយគ្នាមិនបាយក្រុមតូចស្ដាប់អត់យកចិត្តទុកដាក់អញ្ចឹងជួនការស្ដាប់គ្នា10ដងអត់ដឹងតែគេនិយាយអីគេអ្នកអានប្រហែលអញ្ចឹងដែរអានដោយសុអានដោយស្ដាប់ដោយយកចិត្តទុកដាក់ពេលដែលអានទៅគឺមើលទៅឆាប់យល់អក្សរតែបើឡៃអានទៅក្នុងគ្រួបាគិតប្រពន្ធគិតប្តីគិតគ្រួសារអានហ្នឹងគឺគ្រាន់តែអានចោលតែឮប៉ុន្តែមិនដឹងនិយាយពីអីទេអញ្ចឹងគឺស្ដាប់នរណាម្នាក់ក៏ដោយស្ដាប់ដោយយកចិត្តទុកដាក់ឬក៏ចាប់ចង់ចេះគឺចេះហ្នឹងគឺគិតឬក៏ត្រេះរិះពិចារណារោគហេតុផលរោគផោះតាំងរោគស័ក្តិសិទ្ធិរោគអំណះអំណាងអ្នកទាំងឡាយណាដែលស្ដាប់ហើយជឿតើបើជឿពេលច្រើនកាប់មុខបើបុគ្គលនឹងនិយាយទៅព្រោះទៅនិយាយបញ្ចូលទៅជាអូស្ដាប់អ្នកនឹងទៅខៃអ្នកមានឬសូទៅអ្នកមានទៅហើយអធិជាយើងនឹងអត់រោគហេតុនឹងផលទេអូស្ដាប់អ្នកនឹងមានបារមីស្ដាប់ទៅនឹងធ្វើឲ្យយើងនឹងគឺស្គមស្កើងរោងរឿងប៉ុន្តែសួរតើវាមានហេតុផលទេអត់ស្ដាប់ទេបានតែចង់បានរោងរឿងធ្វើតាមដែលនឹងទៅមានសុខភាពល្អគិតតែធ្វើតាមហើយគេដើរលក់ឆ្នាំពេញភូមិឲ្យតែលឺឲ្យតែលឺសូត្រតែឆ្នាំនឹងជាបាជំងឺឯងកំពុងឈឺអានឹងហើយហើយតាកាប់មុខអត់មានការគិតដោយរោហេតុរោគផលអ្នករៀនទាំងឡាយណាដែលរៀនអត់មានហេតុផលជាទូទៅងាយចាញ់មកគេណាគេឲ្យចូលទៅក្រុមជោគជ័យទៅជាក្រុមជោគជ័យគេឲ្យយើងចូលទៅក្នុងសមុទ្រចូលទៅសមុទ្រគេឲ្យយើងឡើងភ្នំឡើងភ្នំគឺយើងអត់បានគិតពិចារណាទេពកគឺការចេះសង្ស័យការចេះសួរមិនមែនស្ដាប់ឬសូត្រតែនឹងភ្លាមជឿភ្លាមទេយកមកគិតសិនគិតហើយយកមកធ្វើការសង្ស័យទេម្នាក់នឹងនិយាយមកដូចជាអត់មានហេតុមានផលផងអញ្ចឹងសាកសួរលោមើលមើលឧទាហរណ៍គេយកទូរស័ព្ទមនុស្សដល់ផ្ទះចាប់បានឆ្លល់ទេហាងនៅនឹងផ្សារកគូកមិនក៏មិនដាក់លក់នៅផ្សារមិនក៏យកលក់ដល់ផ្ទះចាប់ដើមសង្ស័យហើយសួរបងក្រុមហ៊ុនបងឯងមកពីណាក្រុមហ៊ុនម៉ៃមានចុះបញ្ជីក្នុងក្រសួងអត់ឧទាហរណ៍អញ្ចឹងណាអ្នកលក់តាមពេទ្យអញ្ចឹងដែរតាមខ្មែរណាមិនឲ្យយកមកលក់ដល់ផ្ទះណាពីណាអាឡូឮតាឮគេបោមតាំងដល់អញ្ចឹងគឺប៉ុកនឹងបានយើងចេះសង្ស័យហើយយើងចេះសួរតាខ្លាចសួរយើងងាយចាញ់មកគេណាអ្នកខ្លាចក៏យើងសួរតែ3 4សំណួរតាចេញម្ចាស់យើងភ្លាមបងបងបងមានអីបាននឹងគឺសតបាត់ខ្ញុំសូមហៅមេប៉ុស្តិ៍មកព្រះសិនបានអត់ក៏យើងថាសុំហៅមេប៉ុស្តិ៍មកព្រះភ្នាក់បានអត់នឹងក៏គាត់រត់ដែរបើគាត់គឺជាមនុស្សរស់ស៊ីស្មោះត្រង់អត់ខ្លាចមេប៉ុស្តិ៍ទេអត់ខ្លាចប៉ូលីសទេហើយប៉ូលីសនឹងយើងក៏អាចថាដែរមិនដឹងប៉ូលីសនឹងយើងអត់ស្គាល់ផងចឹងនិយាយចឹងណាក៏អ្នកនឹងខ្លាចប៉ូលីសដែរអញ្ចឹងបានតែយើងហ៊ានសួរខ្លាហានសួរហើយលីពេលតែគេមកអញ្ចឹងទៅគឺចេះកត់ត្រាចេះថតសម្លេងថតវីដេអូចេះថតរូប
កុំភ្លេចណាចេះគូររូបដូចតែឥឡូវថ្ងៃហ្នឹងអញ្ចឹងតុកមួយចាប់ដើមនេះតុកមួយតុកវែងអង្គុយហើយបន្តមកមានមនុស្ស4នាក់1កូនស្រីតូច2នាក់ប្រៃប្រពន្ធហើយមានកូននៅលើផ្លូវខ្ញុំអត់ទេសរសេរអក្សរទេប៉ុន្តែខ្ញុំអាចគូររូបបានខ្ញុំអាចគូររូបបានបែបនេះអត់តោះខាងក្រោយអញ្ចឹងខ្ញុំគូអញ្ចឹងនៅក្បាលតុកនេះ1នៅក្បែរនេះ1នៅចំជ្រុងនេះ3ឃើញហើយបន្តមកនឹងកៃទៅនឹងចារើអញ្ចឹងខ្ញុំគូចារើហើយមានអ្នកតោដើរចូលមកមួយកាន់ដងកាមេរ៉ាមកហើយមានអង្គុយនៅកន្លែងនោះមួយទៀតអានេះបើសិនបើប្រឹងតឡាការឧទាហរណ៍មានគេមកចង់ធ្វើបាបយើងណាកុំនូអញ្ចឹងយកទៅប្រឹងតឡាការបានទៀតតឡាការគេឆ្លៅជឿរូនអ្នកទាំងអស់ប្រឡូតអត់ឃើញនឹងនេះអត់មានឃើញមុខទេបរិយាយើងរៀបរាប់អំពីសានភាពនឹងបានអញ្ចឹងលេខនេះគឺជាអ្នកកត់ត្រានេះជាទូទៅទៅជាស្មៀនបើសិននៅឃុំគឺស្មៀនបើទៅតឡាស្រុកគឺរដ្ឋបាលស្រុកបើទៅតឡាខេត្តរដ្ឋបាលខេត្តបើទៅជាតឡាការនៅនេះទៅសល់វិច័យហើយបើទៅអំណាចនេះទេបញ្ញត្តិនេះទេប្របាក់អំណាចតឡាការគឺសភាជាតិនេះអ្នកកាន់សភាជាតិគេច្រើនអ្នកហ្នឹងគេច្បាស់គេច្បាស់ការណាស់នឹងឯកសារច្បាប់ចម្លងមកពីណាពីណាចេះនឹងឡើងទៅសភាបានអ្នកបកកែសួរនេះភ្នាក់ច្រើនប៉ូលីសសើបង្កេតតើក្រុមសើបសួរនឹងបកកែតឡាការខាងហ្នឹងអ្នកហ្នឹងមិនមែនចោទេតែសួររហូតដល់អ្នកហ្នឹងអាចធ្វើជាចោទបានអ្នកហ្នឹងមិនមែនចោទណាសួររហូតដល់អ្នកហ្នឹងព្រមថាថាខ្ញុំចោទមែនប៉ូលីសមកពេលសួរនោះបកកែណាសួររហូតដល់យើងថ្ងៃចោលហើយបើចោលចង់លាក់វិញលាក់ក៏មិនចិត្តដែរមនុស្សបកកែសួរនេះគឺខ្លាចតែជិលទៅជាមនុស្សដែលប៉ុនប្រសពក្នុងការប្រើភាសាហើយទៅជាអ្នកនយោបាយបើធ្វើវិញនយោបាយរដ្ឋត្រីមិនសូវបានទៅធ្វើជាអីសភាអង្គទេពួកគាត់បកកែអង្គអាប្រើនយោបាយពេលនេះហើយអ្នកត្រីនេះពិចារណាភិកខ្ញុំធ្វើទីប្រឹក្សាគេសូមចែកពលនេះសាក់ឈ្មោះអ្នកប្រាជ្ញទាំងអស់បាញ់មកផ្នែកមកផ្នែកហើយអ្នកកែសាប់នេះវិញភិកច្រើនគេឲ្យអ្នកធ្វើសង្កេតគេគ្មានធ្វើអីទេគេដើរកាត់ជើងតែមកផ្ទាំងអញ្ចឹងទៅមកវិញគេធ្វើរបាយការណ៍បានហើយគេគ្មានឲ្យធ្វើអីទេគាត់ដើរកាត់ជើងបន្តិចទៅគេដឹងរឿងអីបាត់ទាំងអស់បកកែណាស់អ្នកដែរបកកែស្រាប់ហ្នឹងណាយើងត្រឡប់មកវិញរបៀបរៀនគឺយើងរៀនត្រូវមានគោលដៅផងកុំចេះតែមកឲ្យរៀនឲ្យមិនដឹងយកទៅធ្វើអីកុំឲ្យខាតពេលអីបើថាមិនមែនរៀនដើម្បីចេះច្បាប់ទេទៅផ្ទះវិញទៅព្រោះយើងមកគោលដៅយើងរៀនច្បាប់មែនទេហើយចាំបើរៀនខុសច្បាប់ថាបើមកដល់រៀនរឿងបង្កើតប៉ារៀនរឿងបកកាប់បច្ចៈគ្នាសម្លាប់គ្នាគេមករៀនធ្វើអីវាខុសគោលការណ៍ឲ្យមែនអត់ដូចគ្នាពួកខ្ញុំមកបង្រៀនហ្នឹងណារៀនតែបងប្អូនយករឿងប៉ាយកមកបង្កើតបច្ចៈគ្នាក៏ខ្ញុំថាជំរាបលាព្រោះខុសគោលដៅខ្ញុំមកបង្រៀនតែច្បាប់ទេបងប្អូនអរគុណយល់ថាបកកាត់បកកាប់សម្រាប់គ្នាពេញដល់ពីនោះទៅសូមអញ្ជើញធ្វើចាស់ខ្ញុំសូមជម្រាបលាអញ្ចឹងរបៀបរៀនទី2គឺសូមចែកពលិរបៀបរៀនទី3អ្នករៀនឲ្យមានតម្លៃខ្ពស់ពោះណាគឺរៀនប្រកបដោយសិលសមាធិបញ្ញាតាមមិនវិនិច្ឆ័យប្រកបដោយចិត្តមេត្តានិងមិនប្រមាទពេលយើងតែកែគ្នាដោយមានសិល5ណាសិល5មកនឹងមុននឹងមករៀនកំផឹកស្រាមកមករៀនមកផឹកចាំមកផឹកនៅផ្ទះចុះ
ប៉ុន្តែមករៀនហើយកុំផឹកតែផឹកជួនកាលអាមាត់ដែលវាមិនត្រូវនិយាយនោះណាវាទៀងយើងនិយាយខុសរឿងដែលមិនគួរនិយាយសោះឃើញទេមករៀនកុំមករៀនជេរគ្នាមកជេរគ្នារៀនវិញចូលរៀនមកស្ទុះជ្រុះគ្នាពេញនឹងហើយមែនអត់រៀនមកនិយាយដើមគេនិយាយកុហកគ្នាមិននិយាយរៀនអីកើតជ្រុះគ្នាពេញនឹងឥឡូវហើយនិយាយដើមអូម្នាក់ហ្នឹងនិយាយដើមគេមកប្រាប់ខ្ញុំតែមើលចាញ់ពីខ្ញុំទៅងួននិយាយដើមខ្ញុំប្រាប់គេអាសងថ្លៃហ៎សងថ្លៃគ្នាជ្រុះគ្នាពេញស្រុកអញ្ចឹងគេមិនទៅ5កុំសម្រាប់គ្នាកុំជេរគ្នាកុំនិយាយកុហកគ្នាកុំរួមរួមគ្នាទៅវិញទៅមកនេះហើយហើយទៅ5ហើយចាំសមាធិពួកយើងក៏ដល់ទៅលើច្បាប់ពេលខុសពីច្បាប់អត់និយាយពួកយើងនិយាយតែរឿងការការពារទឹកដីទេខុសពីការការពារទឹកដីអត់និយាយសមាធិគឺតម្កល់ចិត្តឲ្យនឹងនឹងរបស់មួយកុំប្រែប្រួលទោះបីជាមានរឿងអីកើតឡើងបើបើដូចនោះទេរៀនអត់បានតុចេពលីនេះទេសមាធិនឹងការតុចេពលីខំប្រឹងធ្វើតុចេពលីការសមាធិបញ្ញាអ្នកសមាធិនឹងគឺតម្កល់ចិត្តណាតម្កល់ចិត្តឲ្យនឹងកុំខំកុំអៀងកុំលំអៀងកុំប្រែប្រួលណាតើពេលបញ្ញាគឺអីគេគឺគ្រប់គ្រងចិត្តគ្រប់គ្រងចិត្តឧទាហរណ៍មិញបងនិយាយលេងសព្ទថាទៅស្ដាប់ឯអាសមុំហ្នឹងឃើញទេគេថាយើងអាសមុំហ៎ពួកអាហ្នឹងមើលដូចបែកឆ្នាំអញ្ចឹងហើយទៅរៀនដែរអូពួកហ្នឹងប្របួរគ្នាបែកឆ្នាំអស់ហើយគេថាយើងដាក់អញ្ចឹងណាគឺយើងគ្រប់គ្រងចិត្តយើងកុំដោយសារតែពាក្យគេនិយាយធ្វើឲ្យយើងជួលច្របល់តែយើងជួលច្របល់បាត់បញ្ញាហើយតែដូចគេវាយខ្ញុំនៅស្រុកថៃចឹងវាយម៉ាំងងើបឡើងមកបង្រៀនប្រាប់ទៀតអត់មានវាយម៉ាំងងើបឡើងហើយទៅអង្គុយជាគេទេទោះបីដឹងថាណ៎ណាគេជាអ្នកនៅក្រោយខ្នងនៃការវាយនឹងក៏ដោយភារកិច្ចរបស់យើងគឺដើរបង្រៀនច្បាប់ដើរបង្រៀនច្បាប់ទៀតគេមករំខានយើងតើគេធ្វើឲ្យយើងខំគេធ្វើឲ្យយើងងួមកគេធ្វើឲ្យយើងចង់គំនុំគេធ្វើឲ្យយើងប្រតិកម្មអាក្រក់ដាក់គេវិញតែយើងអត់ពោលធ្វើទេយើងនៅតែរក្សាឯងអ្វីដែលយើងបានតម្កល់គឺយើងរក្សាដល់តែគេគំនិតមហែងចាប់កណាដាក់គុក25ឆ្នាំហ៎បងតើតថាកណាអីណាទៅទំពានរុញពលរដ្ឋឲ្យទៅសំដៅដីរដ្ឋអានឹងគុកនឹងបានណយណាស់ឯង25ឆ្នាំចេញមកវិញ8ឥឡូវ6ហើយចេញវិញ8ដល់ព្រោះអាដល់ខ្សែជាងហើយថែមទៅ25ឆ្នាំទៀតមិន6ជាងមកតែរៀបចេញមកវាទៅអត់ប៉ុន្តែសួរតាទីយើងបាត់បញ្ញាទេអត់ទេមកឥឡូវបើអ្នកយល់ថាខ្ញុំគឺកំពុងជំរុញពលរដ្ឋឲ្យទៅរឹងទៅដំណាំនៃរដ្ឋតស៊ូគ្នាមួយផ្លូវតឡាកាឃើញណាយើងប្រើបញ្ញាយើងអត់ប្រើសំភឹងទេយើងអត់ប្រើអាការខូចចិត្តខកចិត្តបុតរបស់យើងដែលគេចោទយើងនេះយើងបែរទៅប្រើបញ្ញាគឺប្រើតឡាកាវិញឃើញណាហើយដល់ពេលប្រើតឡាកាកើតអីសុចេពលីយើងត្រូវតែស្ដាប់ពីអស់យើងត្រូវតែរោហេតុទាំងផងយើងត្រូវតែសួរសំណួរច្រើនហើយយើងត្រូវរកផោះតាងសាក់សិអំណាហ្នឹងយកមកតម្កល់ដាក់ជាមួយខ្លួនឯងដល់ទៅយើងមានជាមួយផោះតាងនេះឯងចូលតឡាការគេសួរតែផោះតាងនេះតែឯងខ្លាំងប៉ុណ្ណាតែឯងថាអាអ្នកមានអំណាចតែឆ្នាំរហូតអ្នកមានអំណាចឆ្នាំដល់តែតែគេរកផោះតាងដើម្បីមកលុបយើងដែរមែនអត់តែតែបើអ្នកឯងអត់មានផោះតាងដូចយើងផងហើយចាស់យើងចេះប្រើសារព័ត៌មានទៀតយើងចេះរៀបការឲ្យអ្នកសារព័ត៌មានជួយឆ្លាប់ទៀតអញ្ចឹងអ្នកឯងចង់លាក់ផោះតាងរបស់ខ្ញុំមានពេញកាយពេញនេះពេញតារានោះបងតារាណោះគាត់ទៅបងសរសេរមួយបោះក៏មានអ្នកមើលពីបញ្ញាដែរមានអត់បាទអញ្ចឹងយើងមានអ្នកទាំងអស់នោះអញ្ចឹងការគ្រប់គ្រងចិត្តគឺកុំខឹងខូចចិត្តមួមកដល់កាហាយដោយសារតែរឿងដែលគេធ្វើឲ្យយើងខូចចិត្តប៉ុន្តែប្រយ័ត្នរំភើបដែរណាអូយស្រងហើយទេយកលុយនេះខ្ញុំឲ្យស្រងឯងមកលៀនតារាឈប់និយាយគេធ្វើមានប៉ារីរំភើបនឹងលុយមកលៀនតារា
អឺតាចូលបាក់បងបើកភ្លាមចូលអាចធ្វើយោអត់ត្រីហ្មងអឺឬទៅយោអត់ត្រីអញណាហ្នឹងយើងនឹងធ្វើប្រេកអននឹងលៀបសការៈបនស័កទូនទីនោះយើងនឹងបាត់បាញ់ញ៉ាមានទូនទីចោះមានឋានៈចោះប៉ុន្តែមិនមែនដោយសារការលោកលន់ទេដោយសារតែសមត្ថភាពរបស់យើងដែលយើងចង់ធ្វើវាអញ្ចឹងយ៉ាបើកអ្នកបើកអីគេអេសកាស្អីក៏បើកបានដែរបានឲ្យតែធ្វើផ្លូវចម្រោះវាអត់ឲ្យតែគ្រឿងចាក់លើកលែងយន្តហោះមួយគង់តែដល់យន្តហោះគង់ដល់យន្តហោះទេឲ្យតែគ្រឿងចាក់ចម្រៀងហ្នឹងមែនអត់បាក់ SK ក៏ដោយអាជន់ដីអាបង្ហាប់ដីក៏ដោយអាបូរ៉ូឡូហ្នឹងក៏ដោយធ្វើបានអត់មែនអត់បានតែយើងជួយចាក់ខ្លួនឯងថាយើងធ្វើបានហើយតែយើងមានបាញ់អញ្ញាតាមមិនវិនិច្ឆ័យមានអ្នកថាអូហេមិនឲ្យវិនិច្ឆ័យហ្មងបើឃើញការដឹកនាំពួកអលួយយើងមិនថាគេពួកអលួយបើឃើញគេក្បត់ទៀតយើងមិនថាគេក្បត់ទៀតសួរថាពេលតែគេប្រព្រឹត្តរឿងអាក្រក់ហើយយើងនិយាយអាក្រក់ពីគេកើតល្អអត់គេអាក្រក់ដល់យើងនិយាយអាក្រក់នៅអាក្រក់ដែរនឹងគេអាក្រក់ហើយយើងថាគេអាក្រក់កើតអីតែគេដែលយើងថាគឺខឹងយើងយើងខឹងគេអញ្ចឹងកើតអីកើតចំនួនអញ្ចឹងមិនមែនកំហុសមួយនៃតែកំហុសមួយណាវាពង្រីកកំហោះវាបង្កកំហុសប៉ុន្តែអ្វីយើងថាគេខុសចោះគេនោះគេគិតថាគេខុសគេអាចគេថាគេត្រូវបានគេធ្វើមែនអត់យើងចោទគេថាគេខុសគេផ្ដំយើងឲ្យជាប់គុកណាគេជាប់គុកយើងថាគេខុសប៉ុន្តែអត់មានផុសតាំងផងថាគេពុករួយគូឯងមានគុំនឹងពុករួយតាគេថតវីដេអូបានថាអ្នកឯងចោទថាមានគុំពុករួយអ្នកឯងនឹងឯងគុកបើអ្នកឯងខ្លាំងអ្នកឯងតស៊ូចូលគុកទៅគូអ្នកឯងថាគេពុករួយមិនចឹងវាគឺមានផោះតាំងដល់ពេលទៅផោះតាំងនៅណាផោះតាំងអត់មានគូគឺមានថាថាទៅពេលទៅសួរថាថាអ្នកនឹងខ្លាចខ្លាចមានគុំនឹងហ៎អត់ឃើញធ្វើថាថាឲ្យណាគេគុកនឹងហើយតោគុកទៅណាបងណាអ្នកលួចស្ដាប់បានស្ដាប់ឮជាអ្នកនៅខ្លាចអើតាតាណាមកមូលហេតុដែរខ្ញុំបូសានិយាយថាកុំវិនិច្ឆ័យយើងដឹងគេខុសយើងដឹងគេត្រូវទោះបីជាគេខុសយើងនិយាយថាគេខុសរហូតដល់តែយើងស្លាប់គេនៅតែខុសដដែលយើងនៅតែថាគេខុសជារៀងរហូតតែខុសនៅតែខុសតែបើចៃដន្យគេគិតថាគេត្រូវតែយើងចាប់ថាគេខុសកើតជុំលួមើលទៅតាមមនុស្សញ៉ៃទោះបីគេត្រូវយើងនិយាយថាអូម្នាក់នឹងរោស៊ីប៉កែរោស៊ីដុល្លារទោះបីជាយើងនិយាយរហូតដល់10ឆ្នាំម្នាក់រោស៊ីនឹងគេនៅតែរោស៊ីចាំយើងបានរោស៊ីអត់អញនិយាយដើមគេរឿងរោស៊ីហ្នឹងឯងយើងនិយាយចំណានអត់បើអត់គេខុសយើងនិយាយថាគេខុសគេនៅតែខុសចាំយើងនិយាយហ្នឹងថាគេត្រូវគេរោស៊ីបានយើងនៅតែនិយាយថាគេរោស៊ីល្អណាស់រោស៊ីល្អណាស់ចាំយើងរោស៊ីអត់បាទចាំយើងបានអីបាននិយាយដើមគេដូច្នេះការមិនវិនិច្ឆ័យពីព្រោះយើងຕົកពេលវេលាធ្វើអីគឺយើងຕົកពេលវេលាធ្វើរឿងដែលយើងចង់ធ្វើយកពេលវេលា10ឆ្នាំនិយាយអាក្រក់ពីគេយកពេល10ឆ្នាំខំប្រឹងរៀនច្បាប់យកពេល10ឆ្នាំនិយាយប្រឆាំងគេសម្រាប់គេចោតហើយនឹងយកពេល10ឆ្នាំដើម្បីកសាងខ្លួនឯងឲ្យទៅជាមនុស្សដ៏រឹងមាំឬខ្លួនឯងពាក្យថាការមិនវិនិច្ឆ័យគឺល្អអាក្រក់ទុកឲ្យគេចោតយើងធ្វើរឿងអីដែលយើងយល់ថាល្អហើយយើងបន្តកែកំហុសយើងព្រោះយើងមានកំហុសហ៎ពូចូលបើសួរពូសានគេសួរពូក្នុងនាមជាពលរដ្ឋណាមិនសួរក្នុងនាមជាមន្ត្រីទេក្នុងនាមជាពលរដ្ឋម្នាក់តើរដ្ឋាភិបាលមានផែនការអបអរប្រទេសទេមានតើរាល់ផែនការរបស់រដ្ឋាភិបាលធ្វើទៅដឹងថាបានបើថាដាក់ផែនការ100ធ្វើបានតែ100ទេមិនបាន100ទេអាចបាន10 20 30 40 50 90មានអត់ចាំ
ចាស់យើងវិញធ្វើស្រែម្ដងម្ដងចង់ចង់បានផែនការនោះឲ្យបានសម្រាប់ផលថាមហេតាបាន6តោននេះចង់ចង់ប៉ុន្តែអាចធ្វើទៅបាន6តោនឬក៏អត់ភាគច្រើនអត់ដែរមែនអត់អាចមានទេខ្លះបានរដ្ឋាភិបាលក៏ចង់អភិវឌ្ឍប្រទេសចាស់យើងក៏ចង់អភិវឌ្ឍប្រទេសតែអ្វីដែលផែនការរបស់រដ្ឋាភិបាលធ្វើ100វាអាចបាន20អាចបាន10អាចបាន30វាអាស្រ័យលើអំពើពុករួយធួនប៉ុណ្ណាអំពើពុករួយកាន់តែធំផលនៃផែនការកាន់តែតូចអំពើពុករួយកាន់តែតិចផលនៃផែនការរបស់រដ្ឋាភិបាលកាន់តែធំមែនអត់ប៉ុន្តែយ៉ាងហោចណាស់ក៏គេសម្រាប់ផែនការគេដែរចុះយើងយើងខំប្រឹងដាក់ផែនការ100រឿងត្រូវធ្វើបើយ៉ាងហោចណាស់យើងធ្វើបាន10រឿងនេះឆ្នាំនេះឆ្នាំក្រោយយើងធ្វើថែមកបាន12រឿងទៅឆ្នាំក្រោយទៀតថែមកបាន20រឿងមកដើម្បីឲ្យផែនការរបស់យើងបានសមប្រាច់ 100% កុំឲ្យឆ្នាំនេះមានផែនការអត់អត់ហើយចុះឆ្នាំក្រោយមានផែនការអត់អត់អត់ទាំងផែនការទៀតរៀបការហើយដែរខ្ញុំមានគ្រួសារអីដែរបានកំឡោះមើលមុខដូចកំឡោះមែនតាអញ្ចឹងឯងបងមើលមុខគាត់ដូចកំឡោះឯងតាមមួយកំឡោះឡើយឡើយចាញ់មកសួរប្រពន្ធគេអញ្ចឹងខ្ញុំចង់និយាយចែកមុននឹងបងរៀបពិធីមង្គលការបើបងមានផែនការមុននឹងរៀបការជាមួយគ្នាត្រូវនរណាគេត្រូវរលួយណាយកមកការមែននេះត្រូវជួលរោងគេត្រូវជួលរោភ្នួងរោខ្ញែពីគេអីមែនអត់បើយើងមានផែនការមុនហើយដល់ថ្ងៃរៀបការអត់មានផែនការមួយណាដែលរៀបការទៅបានរលូនមានផែនការមុនណោះវាអាចខុសដែរដូចហ្នឹងថាឲ្យភ្លេងហ្នឹងជួលមកភ្លេងនេះតែភ្លេងនោះមកជួលអកដងថាមកលេងឬក៏អកេះថាមកលេងថាភ្លៀងអត់បានលេងវាមានផែនការខ្លះវាត្រូវបរាជ័យប៉ុន្តែយ៉ាងហោចណាស់វានឹងក្នុងផែនការរបស់យើងដូច្នេះពីម៉ោងនេះទៅពាក្យថាការមិនមានវិឆ័យយើងកុំគិតតែអង្គុយជេរមន្ត្រីខ្មែរស្អប់ធ្វើមន្ត្រីខ្លួនឯងនៅពេលដែលយើងដឹងថាមន្ត្រីដាក់ផែនការ100អាចធ្វើបាន10 20 30មិនអាច 100% គាត់ប្រកាសជាសាងកំហុសដូចថាគាត់ចង់ធ្វើផ្លូវគាត់អាចធ្វើមិនបានល្អផ្លូវត្រូវចាក់ខ្ញុំជកតើធ្វើមែនទេមកចង្អាមមែនទេចាំផែនការគាត់ប្រធមជកហ្នឹងដល់ពេលធ្វើបានមកចង្អាមមកចង្អាមគាត់ត្រូវបន្តថាចុះមើលថ្ងៃក្រោយអាវត្តផ្លូវយើងជួយឲ្យគាត់ដើម្បីឲ្យផែនការធ្វើជកហើយចាក់លោកអសំជកយើងជួយអញ្ចឹងបានប្រទេសយើងវិរិទ្ធចម្រើនចុះបើយើងទៅអង្គុយជាបរិហោះវិញងាប់បាអើយឈួតសត្វណាណាគេអ្នកត្រូវយកពុកបោះទៅຫາគេគេចោតប្រកាន់គេអូនឯងខ្លាំងណាស់ឯងមកធ្វើមកឲ្យបានពីចង្អាមដែរមើលអត់ឃើញទេតែនិយាយចឹងមិនខ្ញុំហាមមិនឲ្យរីគុណទេណាអញ្ជើញចុះប៉ុន្តែទូខុសត្រូវផងប្រយ័ត្នដល់ពេលគេចាប់ទៅថាគេនឹងកាជាតិហ៎បច្ចេកមតិអំបានណោះតារីនច្បាប់គឺដឹងតើនឹងច្បាប់ដឹងហើយណាមានចិត្តមេត្តាពួកយើងរាល់ថ្ងៃនេះគឺយើងមានចិត្តអាណិតអាសូរគ្នាពេលដែលយើងឈូសគ្នាណាទុកជាតិជាធំទៅយើងអាហោសកម្មថាកុំខឹងនឹងគាត់គាត់ខំប្រឹងគាត់ដើម្បីជាតិដែរគាត់ខំប្រឹងនិយាយដាក់យើងឮគាត់ស្រីបន្ទោសឲ្យយើងដើម្បីជាតិដែរអញ្ចឹងយើងអាហោះសកម្មគ្នាទៅយើងអាចនឹងព្រោះឲ្យគ្នាទៅព្រោះយើងមកតែចេះហ្នឹងថ្ងៃនេះដើម្បីជាតិដែរមែនអត់អញ្ចឹងបើត្រូវមាត់ធំអីបើពូត្រីឲ្យខ្ញុំអីក៏ខ្ញុំដើរចេញទៅអញ្ចឹងទៅណាខ្ញុំនៅតតាំងជាមួយពូអីហីទៅពូណាអេដូចជាអត់ទៅលើពូឥឡូវចាំងអត់ចាំតែយ៉ាងយើងកុំឈ្លោះនឹងសម្ដីគ្នាមែនទេព្រោះយើងកុំតតាំងគ្នាយើងមានចិត្តមេត្តាមានចិត្តករុណាមួយតតាឧបេក្ខាយើងចេះសម្ដៅគ្នាទៅយើងជួយគ្នាទៅយើងជួយឲ្យបានយើងជួយនឹងទៅហើយនឹងចង់ក្រោយមិនប្រមាថមិនប្រមាថទេនឹងអសរតោមិនមែនទេនឹងអសរថទេ
អាមិនប្រមាថហ្វេនឹងអសរថអានឹងគឺប្រមាថនឹងក៏មើលងាយទេដល់មិនប្រមាថនឹងសេះអសរតោបានតែកុំប្រហែលកុំប្រហែលណាយើងធ្វើការងារគេដោយឧទាហរណ៍ឥឡូវយើងឃើញអ្នកប្រើគឺមានមកយើងអាណាត់គាត់ទេអាណាត់យើងមានបាយឲ្យបាយគាត់ទៅមានអាហារឲ្យគាត់ហូបទៅប៉ុន្តែប្រយ័ត្នផងប្រយ័ត្នដល់មកចាក់យើងជួយងាប់បាទវាផ្លន់គាត់មានលុយទិញគ្រឿងញៀនឧទាហរណ៍ទេណាមានអ្នកផៅគ្រឿងញៀនអស់ទៅអាប្រក់អញ្ចឹងណាប៉ុន្តែឧទាហរណ៍នេះអញ្ចឹងយើងឲ្យហើយយើងដល់មកយើងអាសាមើលក្រោយផងអានោះឲ្យថាកិនការមិនប្រប្រមាទកិនការមិនប្រហែសការមិនប្រហែសការមិនប្រហែសពីថាប្រហែសបាត់តែប្រយ័ត្នគួងហើយណ៎ពេលនេះមកអ่ะជើងចាស់ហ่ะណ៎ជើងចាស់នេះហើយពេលនេះស្លូអង្គហើយអង្គមកស្ដាប់ព័ត៌មានដែរនេះណ៎ពេលនេះកុំថាអីឲ្យតែអ្នកមករៀននេះរៀនខ្ញុំក៏ត្រូវតែរៀនដែរណាគឺអត់ប្រកែអត់ដូចអត់ខុសគ្នាទៅពីអ្នកបងប្អូនលើផ្ទៃតែមួយបាទនៅផ្ទៃតែមួយអូខេអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញថារៀនបែបណារៀនចេះរៀនដល់យើងមានគោលដៅច្បាស់លាស់យើងកុំប្រែព្រួលគោលដៅរបស់ខ្លួនឯងត្រូវជំនះគ្រប់ឧបសគ្គដើម្បីទៅដល់វាចង់មានជំនាញកាត់សក់ត្រូវតែជំនះត្រូវទៅរៀនកាត់សក់ឲ្យចេះចង់ជំនាញដេហូប្រមួងត្រូវខំប្រឹងកំណត់គោលដៅទុកហើយត្រូវប្រឹងវាតែហ្មងឧបសគ្គក៏ត្រូវប្រឹងដែរបើថាចង់ធ្វើមន្ត្រីឆ្នាក់ពោះត្រូវតែជំនះខំប្រឹងរៀនរហូតដល់តែថាជាមន្ត្រីឆ្នាក់ពោះកុំបោះបង់ចោលហ៎ប៉ុន្តែរាល់ការរៀនគឺត្រូវតែមានសុចៈពលិពីពោះនេះជាក្បួនអ្នកប្រាជ្ញនៅពេលដែលកូនខំប្រឹងវឹកហាត់ណាកូនប្រឹងវឹកហាត់ស្ដាប់នរណាម្នាក់ស្ដាប់ឲ្យចត់កុំប្រញាប់កាត់គេកុំប្រញាប់ឲ្យគេនិយាយមិនទាន់ខ្យាក់មាត់អស់ផងតោះទៅគេថាកុំទុកឲ្យគេនិយាយចប់សិនចាប់ដាក់មូលគេនិយាយអស់កន្លះម៉ោងមួយម៉ោងហើយអូគាត់ចង់និយាយប្រាប់ដូចនេះខ្ញុំកត់តាមមួយពាក្យកត់តាមមួយគ្នាចប់គាត់និយាយមួយម៉ោងខ្ញុំកត់តាមមួយពាក្យទេតើនិយាយទេដល់ខ្ញុំអង្គុយស្ដាប់នឹងហើយអាស្រាប់ដល់ចិត្តភាពចង់ណាបញ្ញាប់កាត់ពេកអាចិតយើងមិនដល់កាត់ទេណាអាមាត់អត់ដល់កាត់ទេតែចិត្តយើងហ៊ឺហ៊ឺអញចង់ប្រាប់វាទៀតតែចង់ប្រាប់វាទៀតទេអាចិតយើងច្បូកច្បងបាត់សមាធិបាត់ស្រាប់តែនឹងលេងចូលហើយអញ្ចឹងចែកអញ្ចឹងដែរគិតរកហេតុនឹងផលគេនិយាយនឹងគេឲ្យយើងមានបានមែនអីណែដើរតាមសូនថ្លៃរបស់សទ្ធិហ៎មកមកនោះមកសទ្ធិនៅមកហ៎ចាំមកក៏ទួចក្តោងក៏ធំមើលទៅគឺអ្នកប្រាជ្ញហ្មងអ្នកប្រាជ្ញហ្មងស្ដាប់ពាក្យសរសើររបស់គេភ្លេចនឹកឃើញហេតុនឹងផលមិនក៏គាត់មកខ្ញុំសោះខ្លៃសទ្ធិនោះអីមុខអញ្ចឹងកើតសទ្ធិនោះយើងយកមុខនឹងយកដាក់ឡើងសិនកូពីយកដាក់ទៅឲ្យកូពីគប់គប់គប់យកទៅបោះទៅតែសទ្ធិអស់ហ៎សទ្ធិរីមុខនេះមុខសទ្ធិមែនតើមុខនេះទូទូអញ្ចឹងមើលបានឆ្ងាយណាតាមប៉ុតមើលខ្លួនឯងខ្ញុំឃើញនេះគូព្រៃអឺចឹងខ្ញុំមិននិយាយឡើងមិនទេរបៀបរៀននេះខ្ញុំមិនបានតម្រូវថារៀនអញ្ចឹងទៅតែចេះទេប៉ុន្តែខ្ញុំបានរៀនតែខ្ញុំបានធ្វើវឹកហាត់ខ្លួនឯងហើយខ្លួនឯងនឹងរៀនហើយពេលដែលមកនិយាយគឺពាក្យទាំងឡាយដែលខ្ញុំនិយាយទៅនឹងគឺពោពេញទៅដោយចំណេះដឹងជុំវិញនឹងចឹងណាហើយចង់រៀនចេះចង់រៀនចេះមជ្ឈបាយមានតែមួយគត់គឺរៀនមិនចឹងចង់រៀនចេះមជ្ឈបាយមួយគត់គឺរៀនបើខ្ជិលរៀនគឺរៀនអត់ចេះទេណាក្មួយហើយមានតែមនុស្សនេះមានគ្រូបារៀនណាអញ្ចឹងហើយបានជាមនុស្សមានសាលារៀនតាំងពីណាពីណីមកឆ្កែដែរឃើញឆ្កែណាមាននាយកឆ្កែទេគេឆ្កែគ្នាគេបង្កើតសាលារៀនមួយទៅបង្រៀនឆ្កែគ្នាទេមីងគោក្បៃមាន់ទៀតដែរឃើញវាបង្កើតសាលារៀននេះវាមិនដែរមានអីវាអ្នកមានតែយើងខំប្រឹងធ្វើសាលារៀនរបស់វាឲ្យយកចូលរៀនទៀតហ្នឹងហើយតែមនុស្សនោះ
មើលមាន់យើងធ្វើត្រង់ឲ្យវានៅវាមិនចង់នៅទេបើកឲ្យតែបើកវាពប់នោះវាទៅមករំខានយើងភ្លាមហ្នឹងហើយចឹងមែនអញ្ចឹងខ្ញុំសូមឆ្លេះប្រហែលហ្នឹងចុះឥឡូវចូលដល់សំណួរចម្លើយណាចូលដល់សំណួរចម្លើយហើយហ្នឹងគឺយើងបដោតទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីតែអាចសំណួរច្បាប់ដទៃទៀតបានដែរប៉ុន្តែយើងបដោតទៅលើកិច្ចព្រមព្រៀងប៉ារីចឹងព្រះអង្គនិមន្តព្រះអង្គសង្ខេបព្រឹកមិញ1ម៉ោងបានទៅជែកបានអីខ្លះព្រះអង្គមុនព្រឹកមិញយើងបានជែកគ្នាអំពីទូទីបុរៈកណាមានទូទីមានអំណាចឯកថាតើបុរៈប្រើអំណាចដោយយុទ្ធសាស្ត្រកណាតើប្រើអំណាចបុគ្គលបុរៈគឺជាអំណាចការចិត្តសាស្ត្របញ្ញាហើយធ្វើកបាដោយធ្វើជាពលរដ្ឋពីរដ្ឋឯងតែខ្ញុំបាញ់ជូនមិញថាហើយឲ្យចាំយកចារិយ៍ពលនោះខ្ញុំឲ្យឲ្យអាចពលលោកព្រះទេព្រះហើយមិនមែនមកពីផ្ទមកក្រាហាននេះមុនបងបន្តទៅអីសុភីទឹកចុងក្រោយនេះខ្លាចចាញ់ក្រោយការបោះឆ្នោតឆ្នាំ2023យោទឹកអត់សឹកបដោបនោះសាមថ្ងៃសាមយើងប្រមូលអសនៈឲ្យយុត្រីដែលមានការរំងំពីដាក់អស់អូកណាអញ្ចឹងនេះជាដំណូរទី1ណាអញ្ចឹងរកឃើញដំណូរទី1ហើយអត់ទេយកតែទឹកមកជូតបានណាទឹកយកខ្សែសើមនោះខ្សែសើមជូតខ្សែសើមមកយកទឹកមកទៅឯងខ្សែសើមមកមួយបាទតោះបោនិមន្តទៀតអញ្ចឹងឥឡូវជជែកគ្នាប្រឹកមិញទៅក៏រកឃើញថាតើបាទបន្ទាប់ពីបង្កើតបានរដ្ឋធម្មនុញ្ញនេះហើយបង្កើតរដ្ឋាភិបាលថ្មីតើមានការផ្ទេរកៅអីអត់អាសនៈអង្គការសាធារណជាតិឲ្យអត់ណានិមន្តទៀតបងមានអីទៀតតោះឥឡូវអ្នកចូលព្រឹកមិញបងចូលព្រឹកមិញយើងបានអីខ្លះមួយម៉ោងបានអីខ្លះអត់ទីគេគ្នាព្រឹកមិញបានអីគេបាទប៉ុន្តែនិយាយពីអីគេបានចែកនំនេះបានចំណេះនឹងអីខ្លះអង្គុយចុះមកជួយបាទឥឡូវឲ្យពូមុនចុះចុះពូជើញមើលកាត់បានប្រហែលនិយាយប៉ុណ្្នឹងមកអីចុះសុំទោសមិនកាត់នោះសួរតើអំណាចពលរដ្ឋស្ថិតនៅត្រង់ណាអូអំណាចពលរដ្ឋស្ថិតនៅត្រង់ណាចុះតាមកំណត់ពូអំណាចពលរដ្ឋស្ថិតនៅត្រង់ណាអំណាចពលរដ្ឋបើជំនុំទៅព្រឹកមិញហ្នឹងអំណាចពលរដ្ឋហ្នឹងស្ថិតនៅលើច្បាប់នៅច្បាប់បាទហេតុអីបាទអរគុណដែរហេតុអីទៅតោហេតុអីនឹងអត់ធ្វើទៀតណាច្បាប់ធ្វើរីកទេដល់ដល់យើងចេះច្បាប់បានលើមានអំណាចមកពលរដ្ឋអូមកពីលើកដំបូងបាទលើកដំបូងហ្នឹងតើគាត់ថាព្រះអង្គជំនុំគ្នាទៅចាំបានប៉ុណ្ណឹងអូអរគុណណាស់បាទអរឡើយខ្ញុំកណាឆ្លើយមួយមួយសិនណោះមិញហ្នឹងបំនួរសួរថាក្រោយពីបង្កើតបានរដ្ឋធម្មនុញ្ញនេះអញ្ចឹងកណាសូមបញ្យលអំពីកំណត់រដ្ឋធម្មនុញ្ញតែម្ដងណាអញ្ចឹងខ្ញុំកណាបញ្យលអំពីកំណត់រដ្ឋធម្មនុញ្ញណាពូណាខ្ញុំនិយាយរដ្ឋធម្មនុញ្ញឆ្នាំ93នេះណារដ្ឋធម្មនុញ្ញដែលរដ្ឋាភិបាលខ្មែរកំពុងអនុវត្តតាមណាដែលមានហត្ថលេខារបស់ព្រះអង្គសេនុមានហត្ថលេខារបស់លោកតាសឿនសាននេះព្រះអង្គសេនុនរោត្តមសេនុហើយនឹងជាអ្នកដែលអ្នកបកការប្រើហើយនឹងអ្នកដែលចុះហត្ថលេខានៅក្នុងកិច្ចនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញហ្នឹងគឺព្រះលោកតាសឿនសានណានេះហត្ថលេខារបស់ព្រះអង្គសេនុណាជាងរដ្ឋធម្មនុញ្ញមិនមែនរដ្ឋធម្មនុញ្ញដែលយើងយកមកហ្នឹង
ណាឯគេបង្កើតឲ្យទេគឺតែមានលក្ខខណ្ឌច្បាស់លាស់ហើយនឹងមានមានលោកជាស៊ីមដែរមានលោកជាស៊ីមលោកជាស៊ីមស្លាប់ហើយឯណាដែរលោកដាសឿនសានបាត់លោកដាសឿនសានទៅណាទៅហើយអាធំនេះមិនថែមនេះលោកញឹកប៊ុនឆៃនេះអានឹងផ្សេងទៀតទេអានឹងអាច្បាប់ធំនេះមិនថែមនេះគឺលោកញឹកប៊ុនឆៃអ្នកសញ្ញេមានស្គាល់លោកញឹកប៊ុនតែលឺថោឈ្មោះលោកញឹកប៊ុនឆៃទេមីតែលឺអូលើកទី1ហ៎ទី1ហ្នឹងអូអញ្ចឹងខ្ញុំប្រាប់លើ1អញ្ចឹងបើថាលើកទី1ហើយមីភាសាខ្មែរមានអាយុជាង 10,000 ឆ្នាំហើយមីងមើលទៅបានដល់100ទេមីង130អញ្ចឹងអញ្ចឹងមាន145ចង់តាមខ្លួនឯងមិនឥឡូវចាត់ទុកថាអាយុមនុស្សចាស់បំផុតដល់120ចុះមីងណាតែភាសាយើងមានអាយុជាង 10,000 ឆ្នាំដូច្នេះមីងមកនិយាយអំពីភាសាមួយដែលជាភាសាអស្ចារ្យសៀមយកភាសាខ្មែរទៅប្រើលាវយកភាសាខ្មែរទៅប្រើទៀតហើយយកអក្សរខ្មែរលាវហើយនឹងសៀមបាត់តែអក្សរខ្មែរមួយតួណាគឺសរសេរអក្សរចេញទេហើយយន់សៀមយន់ណាយន់អតិះហ្នឹងណាសរសេរអក្សរខ្មែរហើយគោរពបូជាដូចជាព្រះអាទិទេពអញ្ចឹងអញ្ចឹងណាបាទអីអត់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 អីខ្ញុំគាត់ចង់បញ្ជាក់ថាសភុហ្នឹងគឺខ្ញុំយកមកពីព្រឹទ្ធសភាណាសភុហ្នឹងគឺយកចេញពីព្រឹទ្ធសភាយកមកបោះពុំឲ្យយកមកបោះពុំយកមកចែករំលែកឲ្យបានរៀនតែលោកគេសួរថាជួយយកសភុរដ្ឋធម្មនុញ្ញមកពីណាថាយកមកពីព្រឹទ្ធសភាចា៎ណាឥឡូវខ្ញុំនិយាយអំពីរដ្ឋធម្មនុញ្ញហ្នឹងកើតពីណាមកណាឥឡូវកាប់អំពីរដ្ឋធម្មនុញ្ញនេះរដ្ឋធម្មនុញ្ញរដ្ឋរដ្ឋនឹងបោកមកថាប្រទេសបាទរដ្ឋប្រទេសខ្ញុំមានចែងសរនេះមួយអូអត់អីទេទេហ្មងបាទប៉ណ្ណេះមើលឃើញទេឃើញទៅមើលតទៅចិត្តទៅឥឡូវខ្ញុំផ្សេងអញ្ចឹងដឹងថាអសខ្មែរអសយួននេះមើលទៅមើលទៅថាអសខ្មែរណ៎អីនេះអត់ចេះមែនតែដឹងអសខ្មែរដែរមែនអត់អញ្ចឹងបើខ្ញុំទៅផ្សេងអញ្ចឹងខ្ញុំទៅផ្សេងថាមើលចឹងដឹងអក្សរខ្មែរទេកណាល់មកមើលមើលចិត្តតិចមើលឃើញអក្សរខ្មែរទេមួយគេថាឲនដាក់ក្របងើយស្គកបាទងើយមើលសុខចិត្តធ្វើងើយហ្នឹងមែនខ្មែរទេនេះមានខ្មែរទេអញ្ចឹងថាអត់ចេះខ្មែរទេណាមីងទេអត់ទេយ៉ាងហោចណាស់ដឹងថាមានអក្សរខ្មែរដែរមែនអត់ហ្នឹងហើយចឹងអានេះអក្សរអីហ្នឹងអក្សរខ្មែរអក្សរខ្មែរអត់ទេអានទេប៉ុន្តែដឹងថាអក្សរខ្មែរដែរអក្សរខ្មែរអរគុណណាស់មីងប៉ុណ្ណឹងអស់ចិត្តហើយអស់ចិត្តហើយដឹងថាទោះបីមិនចេះអានប៉ុន្តែដឹងខ្មែរដឹងថាមែនខ្មែរមែនខ្មែរដឹងប៉ុណ្ណឹងដែរប៉ិនចេះកូនប្រហាត់ធរហងៃអត់ចេះសោះសោប៉ុន្តែអានទៅអានបានណ៎បានប្រែបានបានបាល័យប្រែបានអីទៀតបាល័យទៀតចេះទៀតមិនចូលកូនគេអសរហ្នឹងអត់ចេះបាល័យអត់ចេះធរផងមិនដឹងវាអត់ចេះតែគេបើកទូរស័ព្ទគេមើលគេថាអូតនេះវាត្រូវចេះអឺណ៎ហ្នឹងហើយឃើញទេឈប់មើលងាយខ្លួនឯងថាអត់ចេះអសរទៀតណាពីពេលនេះទៅណាដឹងខ្មែរសោះដឹងមែនខ្មែរសោះថាអត់ចេះអញ្ចឹងនេះទៅទៅចេះសោវិញអញ្ចឹងនេះគឺរដ្ឋធម្មនុញ្ញឆ្នាំ1993សោទៀតចេះទាំងធัวចេះទាំងសោធัวនោះតោះហ្នឹងហើយតោះឥឡូវមកវិញទៀតសួរមីងទៀតដែរមីងហ្នឹងទៅជាតួឯងអត់ទៅណាទេឯងទៀតចាយអត់ទេអត់មានទៅណាទេអង្គុយទៅបងអីអត់ទេអង្គុយអង្គុយលើកដៅអញ្ចឹងហើយមាននេះមានក្នុងសុយមើលមុខគាត់រហូតហ្នឹងហើយអញ្ចឹងមុននឹងការរដ្ឋធម្មនុញ្ញ
មុននឹងកើតរដ្ឋធម្មនុញ្ញគេបង្កើតស្ថាប័នមួយឈ្មោះថាសភាសភាធម្មនុញ្ញនេះឃើញទេមុននឹងបង្កើតរដ្ឋធម្មនុញ្ញគេបង្កើតសភាធម្មនុញ្ញសភានេះគឺមកពីវិរសភាសភាទុនសាយឲ្យតែរឿងប្រេងខ្មែរតែតែដាក់ថាសភាទុនសាយទុនសាយនេះឆ្លាតណាស់ឆ្លាតអូចូលចិត្តដោះស្រាយបញ្ហាគេរហូតអញ្ចឹងសភានឹងបោះមកតែឆ្លាតបោះថាពូកែបោះមកថាប៉ិនប្រសពសភាធម្មនុញ្ញគឺជាមនុស្សមួយក្រុមដែលតំណាងឲ្យមនុស្សទូទៅតំណាងឲ្យមនុស្សច្រើនដើម្បីមកសរសេរច្បាប់កម្មពូលធម្មនុញ្ញបោះមកថាច្បាប់កម្មពូលរដ្ឋបោះទៅប្រទេសធម្មនុញ្ញបោះមកថាច្បាប់កម្ពូលរបស់ប្រទេសដល់ពេលធម្មនុញ្ញទេគឺច្បាប់កម្ពូលរដ្ឋធម្មនុញ្ញគឺសំដៅសភាធម្មនុញ្ញគឺជាក្រុមមនុស្សមួយក្រុមដែលតំណាងឲ្យមនុស្សទូទៅដើម្បីមកអង្គុយសរសេរច្បាប់កម្មពូលនឹងហៅថាសភាធម្មនុញ្ញនៅក្នុងប្រទេសកុម្មុយនីសភាធម្មនុញ្ញគឺបង្កើតដោយបកនៅប្រទេសបដិការសភាធម្មនុញ្ញគឺបង្កើតឡើងដោយគូសាននៅក្នុងប្រទេសប្រជាធិបតេយ្យសភាធម្មនុញ្ញគឺការចេញមកដោយការចេញមកពីបោះឆ្នោតការបោះឆ្នោតការបោះឆ្នោតណាគេដាក់បោះឲ្យពលរដ្ឋគឺការបោះឆ្នោតដែលប្រជាពលរដ្ឋបោះឲ្យបោះឆ្នោតដោយសេរីនិងត្រឹមត្រូវពាក្យថាសេរីបានន័យថាប្រជាពលរដ្ឋជាអ្នកបោះឆ្នោតនោះអត់មានអ្នកគេឲ្យសរងប៊ីចេងទេអត់ឲ្យអ្នកគេមកបង្ខំកាត់សម្ណាក់ទេអត់មានឲ្យអ្នកគេកំរាមកំហែងទេគឺគាត់ស្រឡាញ់បាក់ណាគាត់បោះឆ្នោតឲ្យបាក់នឹងគាត់ស្រឡាញ់បុគ្គលណាគាត់បោះឆ្នោតឲ្យបុគ្គលនឹងគ្មានការកំរាមកំហែងដល់ពលរដ្ឋទេនេះហៅថាការបោះឆ្នោតដោយសេរីអត់មានតែបាត់បាក់តែខ្លួនស្អប់អត់មានទៅគ្រប់គ្រងបាក់តែខ្លួនប្រឆាំងទេក្នុងនាមជាមន្ត្រីប៉ូលីសជាមន្ត្រីយោធាជាមន្ត្រីតុលាការគឺអភិក្រិតអត់ការពារក្រុមមួយប្រឆាំងក្រុមមួយអត់សម្លាប់ក្រុមមួយបាក់មួយប្រឆាំងបាក់មួយក្រុមមួយទេនេះហៅថាការបោះឆ្នោតដោយសេរីត្រឹមត្រូវអីគេគឺត្រូវតាមច្បាប់បើច្បាប់គេចែងថាពលរដ្ឋខ្មែរមានសិទ្ធិបង្កើតបកនយោបាយអញ្ចឹងយើងត្រូវយើងពលរដ្ឋក៏បើបាក់ទៅបើចង់ចូលរួមដឹកនាំប្រទេសក៏បើបាក់ទៅនឹងហៅថាត្រឹមត្រូវតាមច្បាប់អញ្ចឹងការបោះឆ្នោតដោយសេរីត្រឹមត្រូវគឺនៅក្នុងនេះមើលណាខ្ញុំសរសេរឡើងវិញទីទៀតមកឥឡូវហើយដើម្បីឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវកម្ពុជាត្រូវការស្ថាប័នមួយតែអនុវត្តហៅថាអាញាធរអាញានឹងបោះមកដំបងយកដំបងនឹងអាញានឹងបោះដំបងនៃមួយទៀតបោះមកថាគឺជាច្បាប់ដែលអាចឲ្យអ្នកនឹងកាន់អាវុធទៅចាប់គេបានឧទាហរណ៍ប៉ូលីសប៉ូលីសនឹងហៅថាអាញាធរអាញានឹងបង្កប់បានទេអាញានឹងមិនបង្កប់គេទេគឺអាចបាយគេបានអាចចាប់គេបានអាចឃុំខ្លួនគេបានអញ្ចឹងបានយើងប្រាប់ពីថាអាញាធោអានេះគឺអាញាធោធោនឹងរោធរៈនេះគឺមនុស្សដែលមានអំណាចលើច្បាប់ក្នុងការចាប់ចងគេក្នុងការសួរចម្លើយគេបងចង់តែចាប់មកចាប់ខ្ញុំកើតទេមកចាប់មកខ្ញុំចាប់កើតតើប៉ុន្តែច្បាប់អត់បានឲ្យបងមកចាប់ខ្ញុំទេប៉ូលីសអាចចាប់ខ្ញុំបានក្នុងករណីខ្ញុំធ្វើបាត់ល្មើសចង់ខ្ញុំបានធ្វើបាត់ល្មើសពលិញចាប់ខ្ញុំបានអត់ក៏អត់ដែរពីព្រោះអីពីព្រោះគាត់ជាអាញាធរគឺគាត់ធ្វើតាមច្បាប់អញ្ចឹងគាត់ធ្វើតាមច្បាប់បើអ្នកនឹងលួចគេគាត់ធ្វើតាមច្បាប់គាត់ត្រូវចាប់គេឬក៏អត់ចាប់គាត់ត្រូវចាប់ពីព្រោះគាត់ធ្វើតាមច្បាប់ព្រោះគាត់ជាអាញាធរគឺជាមនុស្សដែលមានអាញាសិទ្ធិ
ដែលអាចប្រើអាវុធអាចប្រើខ្នោះអាចប្រើជាលិខិតដើម្បីបញ្ជាគេចាប់គេដាក់គុកបាននឹងហើយហៅថាអញ្ញាធិអញ្ញាធិបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិនៅកម្ពុជាដែលអំឬតែលឺសូវពីអូនតាក់ឯងដែលលឺតើដែលលឺអូនតាក់ដែរហ៎អូនតាក់នឹងសសឬក៏ខ្មៅខ្មៅធំធំឬក៏តូចតូចមានតូចមានធំដែរគេច្រើនស្បែកដូចពួកយើងអាស៊ីនេះឬក៏ស្បែកសមកពីអឺរ៉ុបមកពីបារាំងអីមានសមានខ្មៅប៉ុន្តែឃើញជនបរទេសច្រើនទេតែឃើញច្រើននេះតើនៅនេះកាលអ្នកនេះចំនឹងឃើញពួកគេមកនៅខែ93ឆ្នាំ93នេះខ្ញុំចង់ផ្លិចយ៉ាងនេះតែកន្លែងគេតែមិនដូចជាតតម្ដងកន្លែងគេមែនតែនៅក្រោយក្រោយគេអូនៅក្រោយក្រោយយើងតែដល់ហើយដល់របស់ចោលនេះមែនទេមិនបានឃើញប៉ុន្តែគាត់លឺអូនតាក់តែលឺអូនតាក់ទៅដែរតែប្រជាចូលគេមិនចង់ចាញ់គ្នានៅក្រោយគេទៅបាទព្រោះយើងខ្ពស់ពេកយើងខ្ពស់ពេកបាទនៅតណានៅទៅអត់បានគេក៏បានគេចៃអំណោយចៃឲ្យដែរមិនចឹងចៃណោយណែគេខកប៉ុងអីចឹងទៅចឹងហ៎តើថៃខកំប៉ុងម៉ាយខ្លះមានចាំទេថៃខកំប៉ុងថៃដូចយើងគិតលុកសប្ងាយហ្នឹងអញ្ចឹងហ្នឹងហើយថៃចុះយកមកពីណាដឹងគេថាថៃខយកមកពីណាទេប្រាប់ថាយកមកពីណាមកបានមកអញ្ចឹងទៅមកចែកតាមក្រុមមានរូបរូបភាពវាអីខ្លះអាក្នុងកំប៉ុងហ្នឹងរូបអីគេខ្លះមានចាំទេមួយតោះយកកំប៉ុងលុកមករូបត្រីគេនោះរូបត្រីហ្នឹងហើយមានស្រី3នាក់អីទេតែស្រី3នាក់ឬក្រួយអីតាដល់យកមកថៃតាមនឹងដូចគេបងត្រង់នោះដែរអ្ហ៎មិនទេពេលច្រើនអ្នកអត់ទេអសបកាយចំណាំនេះបកាយចំណាំអីកាលនោះអើខ្ញុំគាត់កាន់គណៈបកខាងនោះខ្ញុំទៅចែកតាមក្រុមបានមកខ្ញុំទៅអួយមកក្រុមអញ្ចឹងចែកគ្នាទៅគេមិនជាឲ្យទៅយកទេផ្ដាស់ណាអូតាមក្រុមក្រុមគេអញ្ចឹងណាបាទអញ្ចឹងត្រឡប់មកវិញមើលណាអាញាធោបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាតែយើងហៅអូនតាក់ហ្នឹងឈ្មោះពេញនេះឈ្មោះពេញវាណាអាញាធោបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាគឺជាទាហានអង្គការសហប្រជាជាតិដែលគេមកជួយខ្មែរគេមកដើម្បីមកជួយយើងគេមករំដោះយើងព្រោះយើងមានកងទ័ពបរទេសពេញស្រុកហើយយើងច្បាំងគ្នាគឺថាសម្រាប់គ្នាពេញស្រុកអញ្ចឹងគេមកនឹងមកដើម្បីឲ្យឈប់ច្បាំងគ្នាហើយបន្តមកគេឲ្យយើងឈប់ច្បាំងគ្នាហើយបានគេរៀបចំឲ្យមានការបោះឆ្នោតឲ្យសេរីនឹងត្រឹមត្រូវអញ្ចឹងខ្ញុំសូមបញ្ជាក់តាអាញាធោបណ្ដោះអាសន្ននេះមកមុននឹងពួកគាត់រៀបចំការបោះឆ្នោតគាត់ត្រូវធ្វើអីនេះមើលកលៈវាណាគឺបញ្ចប់សង្គ្រាមនៅកម្ពុជាហើយធានាមិនឲ្យអាសង្គ្រាមនឹងវិលត្រឡប់មកវិញគឺពួកគេមកបញ្ចប់របបនយោបាយនយោបាយខ្ញុំប្រសិទ្ធ Nobel ណានយោបាយនឹងព្រឹត្តិការណ៍ដែលបានកើតឡើងមុន23ដុល្លារនឹងព្រឹត្តិការណ៍នឹងមិនឲ្យមានការវិលត្រឡប់មកវិញមិនឲ្យមានការវិលវិញវិលត្រឡប់ណាវិលត្រឡប់អានឹងពាក្យតែមួយទេកុំឲ្យធ្វើដាច់គ្នាណាវិលត្រឡប់នេះមកវិញ
របបនយោបាយមុន91គឺរបបប្រជាការរបបមុន91គឺរបបកុម្មុយនីសរបបមុន91គឺរបបសក្តិភូមិរបបមុន91គឺជារបបអាណានិគមបរទេសគឺគ្រប់គ្រងកម្ពុជាកងទ័ពគេពេញស្រុករបបមុន91គឺជារបបដែលរដ្ឋាភិបាលខ្មែរធ្វើជាអាយ៉ងអាយ៉ងគឺបំរើតែនយោបាយបរទេសទេព្រឹត្តិការណ៍មុន91គឺអីគេសម្លាប់បងអត់អាហារសម្លាប់បងអត់អាហារហើយគេរំកិលគុំដែនយកទឹកដីយើងយកទឹកដីយើងអានោះព្រឹត្តិការណ៍មុន91គេធ្វើយ៉ាងម៉េចឲ្យបានទឹកដីយើងគេធ្វើយ៉ាងម៉េចឲ្យបានទឹកដីយើងគឺគេធ្វើគ្រប់សពបែបយ៉ាងហៅថាព្រឹត្តិការណ៍គេបង្កើតព្រឹត្តិការណ៍យើងសម្រាប់គ្នាដូចមួនយ៉ាងគេគាត់លៀបផេះអាវានៅចាំមួយនេះថ្ងៃហ្នឹងគាត់ជ្រក់ផេះហើយគេញួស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 ជុលគ្នាបាក់កងងាប់អស់លីងនឹងឯងអញ្ចឹងឯងគេនេះនេះការងាររបស់អាជ្ញាធរម្ដងអត់ថាអូនតាក់នេះមកដល់គឺមកបញ្ចប់របបនយោបាយហើយនឹងព្រឹត្តិការណ៍រដ្ឋកាលហើយអត់ឲ្យអារបបនឹងវិលត្រឡប់មកវិញអញ្ចឹងការងាររបស់គេមកធ្វើរឿងនេះអញ្ចឹងពយល់ប្រយ័ត្នវិញណាបញ្ចប់របបនយោបាយនឹងព្រឹត្តិការណ៍រដ្ឋកាលគឺត្រូវការអូនតាក់ឲ្យមកធ្វើអូនតាក់ធ្វើបញ្ចប់របបនយោបាយព្រឹត្តិការណ៍រដ្ឋកាលហើយធ្វើអូនតាក់អាចៀបចំការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវអូនតាក់បោះឆ្នោតៀបចំការបោះឆ្នោតដោយត្រឹមត្រូវហើយធ្វើបង្កើតបានសភាធម្មនុញ្ញដែលមានសមាជិក120រូបនៅឆ្នាំ93គឺមានតែ120ទេឆ្នាំ2008 2013បានឡើងដល់123ឥឡូវ125ហើយមែនទេបាទចឹងនៅពេលនោះគឺសមាជិកសភាធម្មនុញ្ញនេះគឺតំណាងឲ្យប្រជាពលរដ្ឋនេះ120រូបនោះតំណាងពលរដ្ឋទៅអង្គុយក្នុងសភាសភានោះនៅជាប់វាំងនោះនៅមានទៅដល់វាំងឃើញមានអគារមួយនៅខាងតាមដៃយើងអគារនោះឡើយទៅជាតឡាការកពូលហើយនឹងហើយគឺជាសភាធម្មនុញ្ញពីមុនឥឡូវនឹងគេធ្វើជាតឡាការកពូលហើយទៅតលេងផងណាអស្ចារ្យកន្លែងយើងណាអានឹងកំណត់នៃរដ្ឋធម្មនុញ្ញយើងណាកន្លែងបង្កើតណាជួយរត់កង់3ជួយរត់កង់3បានច្បាស់នៅទៅបើថាចង់ទៅឲ្យពូជូនទៅដល់ហ្មងបានចូលលេងវាំងផងបានតែមើលសភាធម្មនុញ្ញយើងផងហើយតឡាការកពូលទៀតឥឡូវចឹងកន្លែងទាំងអស់តលេងផងពូកំណត់របស់យើងយើងអត់ភ័យកំណត់ថាយើងជាកូនរបស់ម៉ែម៉ែមានកូនដែលដឹងគុណហើយនឹងកូនអត់ដឹងគុណម៉ែសប្បាយចិត្តមួយណាជាងអានតែអង្គនឹងឯងអញ្ចឹងយើងទៅរកគេផងថាគេនេះឯងដែលបង្កើតបានរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញនឹងឯងដែលបង្កើតបានរដ្ឋាភិបាលខ្មែរបង្កើតបានមន្ត្រីខ្មែរឲ្យយើងរស់នៅយ៉ាងចេះបើគ្មានអញ្ចឹងទេមុន91ហ្នឹងម៉ែមុន91បីញ៉ាំបីខែបីថ្ងៃធ្វើអីខ្លះម៉ាហ្នឹងធ្វើណាម៉ាហ្នឹងធ្វើអីលើកលើត្រាយលើកពាក់អីនៅភូមិនេះគេធៀបពាក់យ៉ាងម៉េចពាក់ពណ៌អីខ្មៅខ្មៅទាំងអស់គ្នាមែនអត់ໃສໃດກາຍເລມດົມພໍພໍກາຍເລມດົມແຕ່ມີຄູສາມາມາຕຶດຕະດິດຫຼືກໍມາຂາຍຕະດິດບໍ່ນີ້ບານມາດອງພີ່ດອງຈັ່ງໃດຈາລະຈອງດາຕານາຈອງຖືອີ່ຄືຍັງອາດດາບານໂດຍສາໃດແຕ່ຍັງມີລອດລອດທໍມຸນນີ້ລອດທໍມຸນມົນ91ຄືອາດບານທີ່ມາປະຈຸມນີ້ຕາ3ນຽກກໍគេມາດອງໄດ້ມາດອງລະນັ້ນຈັບຄັ້ງກິໂລອອກນີ້ບາຄືຈຸກກໍគេສະຫຼາຍົ້ມຢ່າງຈົນខ្ញុំថងឡោយ៉ាងច្រើនអស់10000ពូថងឡោមិនស្រួល50000ណាបើគេជួរៀនបើទេបើគេជួរៀនបើទេតែទេជួរជួរឥឡូវលើគាត់ហើយគាត់ហើយដូច្នេះរដ្ឋធម្មនុញ្ញនេះគឺកើតចេញពីណារដ្ឋធម្មនុញ្ញកើតចេញពីសភាធម្មធម្មនុញ្ញសភាធម្មនុញ្ញកើតចេញពីការបោះឆ្នោតដោយសេរីត្រឹមត្រូវតែប្រជាពលរដ្ឋគឺជាម្ចាស់ប្រជាពលរដ្ឋជាម្ចាស់ពីអ្នកបោះឆ្នោតការបោះឆ្នោតនោះគឺរៀបចំឡើងដោយអង្គការសហប្រជា
ជាតិអង្គការសហជាតិត្រូវតែបញ្ចប់សង្គ្រាមហើយបញ្ចប់របបនយោបាយព្រឹត្តិការណ៍ដឹកការមុនហ្នឹងអាចបង្កើតរដ្ឋធម្មនុញ្ញថ្មីបើគេសួរថាតើរដ្ឋធម្មនុញ្ញកើតមកពីណារដ្ឋធម្មនុញ្ញកើតចេញពីប្រជាពលរដ្ឋបើមិនជឿអានតោះឥឡូវឲ្យបងអានមុនសូមឲ្យអានអរម្មកថានេះអានអរម្មកថាហ្នឹងអានអស់ទាំងមូលហ្នឹងសិនមកចប់បាទអានរហូតដល់ចប់កន្លែងទុយហ្នឹងអានហ្នឹងមកអង្គុយបានបាច់ឈរទេណាអត់ពេលឈរក៏បានតែបណ្ដៃអង្គុយបានអារម្មណ៍កថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ព្រះរាជាណាចក្រកម្ពុជារដ្ឋធម្មនុញ្ញនឹងឯកសារគតិយុត្តទាំងឡាយរបស់ព្រះរាជាណាចក្រកម្ពុជាត្រូវអនុលោមតាមរដ្ឋធម្មនុញ្ញអានមើលខ្ញុំមកបើពំនុះសោតច្បាប់ក្នុងឯកសារគតិយុត្តទាំងនោះត្រូវអធម្មនុញ្ញភាពអត់លឺអូនអត់លឺអត់លឺផងអូអត់លឺតែអានមកទៀតអានអត់លឺទេអានថ្មីបងអានអីថ្មីតែសុំឲ្យលឺហ្មងបាទឲ្យលឺហ្មងរដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ព្រះរាជាណាចក្រកម្ពុជារាល់ច្បាប់និងឯកសារគតិយុត្តទាំងឡាយរបស់ព្រះរាជាណាចក្រកម្ពុជាត្រូវអនុលោមទៅតាមរដ្ឋធម្មនុញ្ញបើពំនុះសោតច្បាប់និងឯកសារគតិយុត្តទាំងនោះនឹងអធម្មនុញ្ញភាពដោយយល់ពីសារៈសំខាន់នៃរដ្ឋធម្មនុញ្ញអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាដែលជាសេនាធិការលើការងាររដ្ឋបាលគតិយុត្តបច្ចេកទេសរបស់ព្រឹទ្ធសភារួមជាមួយទីប្រឹក្សាច្បាប់ជាន់ខ្ពស់អមព្រឹទ្ធសភាបានដូចតាមគំនិតចងក្រងនឹងធ្វើការបកប្រែជាភាសាអង់គ្លេសនិងបារាំងដោយប្រកបដោយការសម្រិតសម្រាំងយ៉ាងម៉ត់ចត់ហើយបានរួមបញ្ចូលវិសោធនកម្មទាំងអស់គួរគាត់សម្គាល់ផងដែរថារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានអនុម័តដោយសភាធម្មនុញ្ញនៅថ្ងៃទី21ខែកញ្ញាឆ្នាំ1993ត្រូវបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការដោយព្រះរាជក្រមចុះថ្ងៃទី24ខែកញ្ញាឆ្នាំ1993គិតមកដល់ត្រឹមខែមិនិលឆ្នាំ2008មានវិសោធនកម្ម6លើកខែកក្កដាឆ្នាំ1994ខែមិនិលឆ្នាំ1999ខែកក្កដាឆ្នាំ2001ខែមិថុនាឆ្នាំ2005ខែមិនិលឆ្នាំ2006និងខែកុម្ភៈឆ្នាំ2008ត្រូវបានធ្វើនិងប្រកាសឲ្យប្រើប្រាស់ដោយឡែកច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅជានីនៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិត្រូវបានប្រកាសឲ្យប្រើប្រាស់ដោយព្រះរាជក្រមនសរកម0704001ចុះថ្ងៃទី24ខែកញ្ញាឆ្នាំ2004ហើយបានធ្វើវិសោធនកម្មចំនួន1មេត្រាគឺមេត្រា6រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដ
ែលអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានប្រមូលផ្ដុំចងក្រងឡើងនេះគឺក្នុងគោលបំណងសម្រាប់ជាជំនួយស្មារតីថ្វាយជូនសម្តេចអាយុដំលោកជំទាវជាថ្នាក់ដឹកនាំនិងសមាជិកសមាជិកាព្រឹទ្ធសភាព្រមទាំងបំរើឲ្យសេចក្តីត្រូវការរបស់សាធារណជនទូទៅផងដែរអំណេះតទៅសម្រាប់អ្នកសិក្សាស្រាវជ្រាវអ្នករិទ្ធការនៅក្នុងស្ថាប័នក្រសួងអ្នកបម្រើការងារនៅក្នុងអង្គការក្រុមហ៊ុននានាទាំងអស់ហើយទាំងនៅក្នុងនិងក្រៅប្រទេសដែលមានបំណងចង់សិក្សាស្វែងយល់អំពីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាលែងពើប្រទះបញ្ហាការគ្មានឯកសារច្បាស់ច្បាប់កម្ពុជានេះជាខេមរៈភាសាអង់គ្លេសនិងភាសាបារាំងទៀតហើយម្យ៉ាងទៀតរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក៏នឹងត្រូវយកទៅបង្ហោះក្នុងគេហទំព័ររបស់ព្រះសភាបាទបើប៉ុណ្្នឹងអញ្ចឹងក៏ទៅចោលបញ្ជាក់ដល់សភាដែលពួកយើងយកមកតែគឺចំឡងចេញពីវេបសាយរបស់ព្រឹទ្ធសភាតោះឥឡូវទៅមើលកំណើតរបស់រដ្ឋធម្មនុញ្ញនៅក្នុងបុព្វកថាបើមកទំព័រទៀតគេឲ្យបងបូរ៉ាអ្នកអានម្ដងអានលឺណាយើងប្រជារាស្ត្រខ្មែរណាមិនមែនគេណាប៉ាបើហើយទៀតអានខ្វះច្បាស់ទៅហ៎ទៅបានបាទខ្ញុំជួបបងប្អូនទាំងអស់គ្នានៅទីនេះហើយនឹងនៅក្នុងបណ្ដាញសង្គម Facebook ឥឡូវយើងអានស្វែងយល់បុព្វកថាជាមួយយើងខ្ញុំទាំងអស់គ្នាទៅបាទបុព្វកថាយើងប្រជារាស្ត្រខ្មែរយើងប្រជារាស្ត្រខ្មែរដែលធ្លាប់មានអរិយធម៌អរិយធម៌ដល់ដងអាដាមប្រទេសជាតិស្ដុកស្ដំធំទូលាយកុំស្កើនរុងរឿងអកតចានុភាពពងពោះភ្លឺចែងចាំងដោយពេជ្រពុនរាយបានធ្លាក់ខ្លួនដល់សែនរន្ធត់ក្នុងអំឡុង2ទសវត្សចុងក្រោយនេះឆ្លងកាត់ទុកវិសោធនកម្មថាវិនិស្សកម្មសំទោសបងប្អូនវិនិស្សកម្មអន្តរាយទុតទ្រូមអន់ថយមហាសោកស្ដាយបានភ្ញាក់រលឹកក្រោកឈរឡើងចងបាច់ឆន្ទៈមុះមុតបដូរផ្ដាច់រួបរួមគ្នាពង្រឹងឯកភាពជាតិរក្សាការពារទឹកដីកម្ពុជាអធិបតេយ្យថ្លៃថ្លានិងអរិយធម៌អង្គរដបបកសាងប្រទេសជាតិឲ្យទៅជាកោះសន្តិភាពឡើងវិញផ្អែកទៅលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សគោរពច្បាប់ទទួលខុសត្រូវពោះចំពោះវាសនាអនាគតជាតិឲ្យបានឈានឡើងរីកចម្រើនលូតលាស់សម្បូររុងរឿងជានិ
ជានិរន្តរ៍ក្នុងឆន្ទៈមុមុតនេះយើងសរសេរចារឹកក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដូចតទៅហើយមានការពោលពៀងគ្នាក្នុងពាក្យតែមួយបើពាក្យកថាយើងប្រជារាជខ្មែរបើពាក្យកថាសូមឲ្យព្រះមហាក្សត្រមែនព្រះមិនមែនក្នុងបើកថាសូមឲ្យទេវតាឲ្យព្រំអត់មានទេវតាមានព្រំអត់មានណាទាំងអស់ណាគេយើងប្រជារាជខ្មែរអញ្ចឹងអ្នកដែលសរសេររដ្ឋធម្មនុញ្ញនេះណាគេដាក់ស្អីអ្នកដែលសរសេរគឺសភាធំតមនុស្សអាចចេញពីឆានទៀតអត់តចាប់ទេចោះនរណាគេជាអ្នកបោះឆ្នោតឬសភាធំមនុស្សពលរដ្ឋគឺប្រជាពលរដ្ឋដូច្នេះគឺប្រជាពលរដ្ឋនេះគឺជាមេរបស់សភាធំតមនុស្សអញ្ចឹងសភាធំមនុស្សសរសេរតាមណាគេប្រាប់ពលរដ្ឋគឺតាមពលរដ្ឋជាអ្នកប្រាប់ហើយចាប់បានសភាធំមនុស្សក្បត់យើងចាប់បើតំណាងយើងគាត់យើងគាត់ពលរដ្ឋតែមិនក្បត់យើងហ្នឹងក្បត់ពលរដ្ឋហើយចុះយើងជាម្ចាស់គាត់ហើយចាំបើពួកគាត់ក្បត់យើងគឺអង្គយំណែឃើញយំឥឡូវឃើញគាត់អាឆ្នាំទឹកព្រៃហូរទៅជាបរាយហើយឃើញទេពេលដែលតំណាងរាសក្បត់យើងយើងលុតជង្គង់សុំអង្វរតំណាងរាសកុំឲ្យក្បត់ប៉ះណែក្នុងស្រាប់យើងគឺជាម្ចាស់របស់គាត់ឥឡូវបើយើងជាម្ចាស់ហាងមួយហើយបុគ្គលិកនៅក្នុងហាងហ្នឹងក្បត់យើងបើកានបោកឆ្នាំងទីឲ្យលួចអស់ហើយយើងធ្វើម៉េចញុំសុំអង្វរសុំឲ្យកុំបោកកានខ្ញុំអីយើងត្រូវប្រើអំណាចរបស់យើងជាម្ចាស់ណោះមកហើយណាមួយណារឿងនេះជារឿងដែលយើងត្រូវធ្វើយើងជាប្រជារាស្ត្រខ្មែរជាអ្នកសរសេររដ្ឋធម្មនុញ្ញតាមរយៈសភាធម្មនុញ្ញដែលយើងបោះឆ្នោតឲ្យដែលកើតចេញពីការបោះឆ្នោតឲ្យសេរីត្រឹមត្រូវចាំបើសភាជាតិយើងក្បត់យើងទៅកែរដ្ឋធម្មនុញ្ញធ្វើឲ្យបាត់បង់សំណៅដើមដែលស្របតាមកិច្ចព្រមព្រៀងប៉ារីសដូចបានចែងថាការសរសេររដ្ឋធម្មនុញ្ញត្រូវសរសេរតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាប់បើគេកែបើតំណាងរាស្ត្រយើងក៏បាត់ជឿយើងធ្វើអីយើងធ្វើប្រដំយើងអង្គុយយំយើងសុំអង្វរយើងបង្ហូរឈាមយើងបង្ហូរឈាមអូទីចាំថាគេបាត់ដៃបើកើតបញ្ហាកើតឡើងហើយចឹងគឺយើងរត់ដំណោះស្រាយយើងកោសសក់មកចំហៀងប៉ះអញ្ចឹងខ្ញុំលុបឥឡូវហើយណាចង់សតថតទៅឲ្យហើយថតមើលឃើញនេះខ្ញុំថតហើយបោះជូនចុះបាទនេះសំផងនេះថតគឺសំបែកចាក់តិចអញ្ចឹងខ្ញុំកាន់ខ្ញុំផ្ញើជូនណាហើយតែខ្ញុំសេគឺសេហើយល្អហើយនំកូនទូចមើលបោកមើលបោកអូចេញលេងបាត់ចេញលេងសិនណាទៅចេញទៅផ្ទះចេញលេងហ្នឹងមិនចេញទៅផ្ទះទេអរិយយើងចាំម៉ោង11ម៉ោងទៅណាទៅសារព្រះអង្គដល់ម៉ោងព្រះរាជព្រះអង្គដែរអញ្ចឹងឥឡូវអញ្ចឹងខ្ញុំផ្ទះឡើងវិញនៅក្នុងរដ្ឋធម្មនុញ្ញនេះគឺបង្កើតឡើងដោយកិច្ចព្រមព្រៀងប៉ារីសនេះតែអនុបកសម្ព័ន្ធទី5អញ្ចឹងសូមឲ្យអនុបកសម្ព័ន្ធទី5ទាំងស្រុង
សភុយនឹងមានអ្នកគ្នាអញ្ចឹងសូមឲ្យបើកទំព័រ207ទាំងអស់គ្នាសូមអញ្ជើញបើកទំព័រ207ចាំបើកទំព័រ207សភុរដ្ឋធម្មនុញ្ញមិញខ្ញុំសភុរដ្ឋធម្មនុញ្ញមិញមកវិញណាជូនវិញសបាយភ្លេចតោះឥឡូវសូមឲ្យកូនស្រីអានមុនគេនៅឧបសម្ព័ន្ធទី5កូនមើលមើលឧបសម្ព័ន្ធទី5បណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសគេអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបានលើត្រាតែមានរបៀបរបបចាត់តាំងមួយតាក់ទងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើជាប្រជានិតិឬក៏ដោយវិធីទាំងពីរនេះតែម្ដងប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការការពារសិទ្ធិមនុស្សហើយដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសេចក្តីខ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិក្នុងការមានជីវិតរស់នៅសេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានៅបង្កើតសមាគមរួមមានគណៈបកនយោបាយនិងសហជីពដំណើរការតុលាការត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពារកុំឲ្យមានការដកហូតកម្មសិទ្ធិដោយវិធីផ្ដាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំងឺចិត្តដល់ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់រើសអើងពូជសាសន៍ជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់ឧក្រិដ្ឋទៅលើឧក្រិដ្ឋកម្មដែលកើតឡើងនៅអតីតកាលសេចក្តីប្រកាសត្រូវសមស្របនៅទៅនឹងប្រកាសទាំងឡាយប្រកាសទាំងឡាយនៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សព្រមទាំងកិច្ចព្រមព្រៀងអន្តរជាតិដទៃទៀតដែលពាក់ព័ន្ធបុគ្គលដែលត្រូវលំលោភបំពានមានសិទ្ធិដឹងទៅតុលាការដើម្បីកាត់សេចក្តីនិងធ្វើឲ្យគេកោតគោរពសិទ្ធិទាំងអស់នេះរដ្ឋធម្មនុញ្ញត្រូវប្រកាសអំពីលក្ខន្តិកៈប្រទេសកម្ពុជាជារដ្ឋអធិបតេយ្យឯករាជ្យនិងអព្យាក្រឹតមួយនិងអំពីឯកភាពជារបស់ប្រជាជនកម្ពុជារដ្ឋធម្មនុញ្ញត្រូវប្រកាសថាកម្ពុជានឹងអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបករដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដ៏ត្រឹមត្រូវនិងតាមការពេលវេលារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលក្នុងស្មារតីរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសម្ងាត់ដោយគំរូឲ្យទម្រង់តម្រូវបែបបត់នៃការបោះឆ្នោតត្រូវដល់ឲ្យឱកាសគ្រប់គ្រាន់និងសមរម្យដើម្បីរៀបចំនិងចូលរួម
ក្នុងដំណើរការបោះឆ្នោត5ត្រូវបង្កើតអង្គការតុលាការមួយឯករាជ្យដែលត្រូវបានអំណាចដាក់ឲ្យអនុវត្តនៅបណ្ដាសិទ្ធិដែលមានចែងក្នុងរដ្ឋធម្មនុញ្ញ6រដ្ឋធម្មនុញ្ញត្រូវអនុម័តដោយសំឡេងភាគច្រើន2ភាគ3នៃសមាជិករបស់សភាធម្មនុញ្ញឈ្មោះដាណៃដៃស្ទះអរគុណជំរាបលាបាទតោង2អ្នកទៀតមកមួយចូលមេឃម្នាក់ឥឡូវខ្ញុំមើលណាអាចអានទៀតបានទុំជើញបាទទុំជើញម្ចាស់ផ្ទះបាទដល់លឺតិចមើលបាទអញ្ចឹងមុននឹងចាប់ដើមអានសុំជំរាបសួរតែពួកអានចាក់រ៉ាណាអ្នកនិយាយតាមតណាបាទខ្ញុំចាំខ្ញុំឲ្យតាមចំណុចចាំបាទដល់តែបានមកបានតលើជើញបាទតែមុននឹងចាប់ដើមសុំជំរាបសួរបងប្អូនទាំងអស់ដែលមកចូលរួមរៀនច្បាប់នេះនឹងផ្នែកគុំនៃគុណដែលមានវត្តមាននៅទីនេះបាទអឺឧបសម្ព័ន្ធ5បណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជា1រដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ប្រទេសតែអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបាននោះត្រាតែមានរបៀបរបបចាត់តាំងមួយតាក់ទងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើជាប្រជាមតិឬក៏ដោយវិធីទាំងពីរនេះតែម្ដង2ប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការពីការការពារសិទ្ធិមនុស្សហេតុដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសេចក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិនៅក្នុងការមានជីវិតរស់នៅសេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពនៅក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតសមាគមរួមមានគណៈបកនយោបាយនិងសហជីពដំណើរការតុលាការត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពារកុំឲ្យមានការដកហូតកម្មសិទ្ធិដោយវិធីផ្ដាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំងឺចិត្តដ៏ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់រើសអើងពូជសាសន៍ជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់អុក្រិតទៅលើអុក្រិតកម្មដែលកើតឡើងនៅក្នុងអតីតកាលសេចក្តីប្រកាសត្រូវសមស្របទៅនឹងប្រការទាំងឡាយនៃសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សព្រមទាំងកិច្ចព្រមព្រៀងអន្តរជាតិដទៃទៀតដែលពាក់ព័ន្ធបុគ្គលដែលត្រូវរំលោភបំពានមានសិទ្ធិប្តឹងទៅតុលាការដើម្បីកាត់សេចក្តីនិងធ្វើឲ្យគេគោរពសិទ្ធិទាំងអស់នេះ3ទី3ចឹងតើបាទនោះនោះនោះ3000ទេអរណាស់ដល់ចំណុចទី3តោះតោះបើដាក់មិនខ្ញុំ
3រដ្ឋធម្មនុញ្ញត្រូវប្រកាសអំពីលក្ខន្តិកៈប្រទេសកម្ពុជាជារដ្ឋអធិបតេយ្យឯករាជ្យនិងអព្យាក្រឹតមួយនិងអំពីឯកភាពជាតិរបស់ប្រជាជនកម្ពុជា4រដ្ឋធម្មនុញ្ញត្រូវប្រកាសថាកម្ពុជានឹងអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបករដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដ៏ត្រឹមត្រូវនិងតាមកាលវេលារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធសម្រាប់បោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មើភាពរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសម្ងាត់ដោយតម្រូវឲ្យទម្រង់បែបបទនៃការបោះឆ្នោតត្រូវផ្ដល់ឲ្យឱកាសគ្រប់គ្រាន់និងសមរម្យដើម្បីរៀបចំនិងចូលរួមក្នុងដំណើរការបោះឆ្នោត5ត្រូវបង្កើតអង្គការតុលាការមួយឯករាជ្យដល់ត្រូវមានអំណាចដាក់ឲ្យអនុវត្តនៅបណ្ដាសិទ្ធដែលមានចែងក្នុងរដ្ឋធម្មនុញ្ញ6រដ្ឋធម្មនុញ្ញត្រូវអនុម័តដោយសំឡេងភាគច្រើន2ភាគ3នៃសមាជិករបស់សភាធម្មនុញ្ញសូមអរគុណខ្ញុំមកពីខាងឃុំច្រេះស្រុកមីសាងខេត្តព្រៃវែងឈ្មោះខ្ញុំឈ្មោះពូយ៉ុនបាទជួបតោះអរគុណណាស់តើនៅសុំម្នាក់ទៀតចុងខោចុះដើម្បីឲ្យបានឲ្យចង់អស់គ្នាប៉ុន្តែម្នាក់ទៀតអត់ឲ្យអានជួយនៅក្នុងឧបសម្ព័ន្ធទី1នេះទេឲ្យទី6នេះទេទី5នេះទេទី6បងនិមន្តព្រះអង្គគឺអានមេត្តាទី1នៅក្នុងទំព័រ271កណាសូមបញ្ជាក់ថាមេត្តានេះក៏និយាយអំពីរដ្ឋធម្មនុញ្ញដែរណាសូមបញ្ជាក់ណាថានៅក្នុងមេត្តា1នៅក្នុងទំព័រ271នេះក៏និយាយពីរដ្ឋធម្មនុញ្ញដែរអញ្ចឹងកុំភ្លេចអីសោះសូមនិមន្តព្រះអង្គជួយអានណាណាព្រះអង្គនិមន្តក្នុងកិច្ចព្រមព្រៀងតេតិនទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិកម្ពុជាមាត្រាទី1 1កម្ពុជាតាមរយៈឯកសារនេះសន្យាយ៉ាងអឡារកថានឹងថែរក្សានឹងការពារអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ខ្លួនអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជានឹងត្រូវប្រកាសហ
ើយនឹងចានឹងចារឹកទុកនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័តក្រោយពីការបោះឆ្នោតដោយសេរីត្រឹមត្រូវ2ដើម្បីសម្រាប់ទិសដៅនេះកម្ពុជាសន្យាថាកជៀសវាងអំពើណាមួយដែលអាចនាំឲ្យប៉ះពាល់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងការមិននិងភាពមិនរំលោភមិននិងភាពមិនអាចរំលោភបាននៃដែនដីរបស់អ្នករបស់រដ្ឋដតីខជៀសវាងចូលរួមក្នុងសម្ព័ន្ធភាពយោធាឬបណ្ដាលកិច្ចព្រមព្រៀងយោធាណាមួយនិងរដ្ឋដតីទៀតដែលមិនស្របតាមអព្យាក្រឹតភាពរបស់ខ្លួនតែប្រការនេះមិនបានប៉ះពាល់ដល់សិទ្ធិរបស់កម្ពុជាក្នុងការទទួលយកសម្ភារៈសូយោធាអាវុធគ្រាប់រំសេវនិងជំនួយចាំបាច់ដែលអាចឲ្យកម្ពុជាអនុវត្តសិទ្ធិដល់ពេញលេញរបស់ខ្លួនដើម្បីស្វ័យការពារនិងដើម្បីថែរក្សាច្បាប់និងសណ្ដាប់ធ្នាប់ក៏ជៀសវាងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់រដ្ឋដតីទៀតដោយផ្ទាល់ឬដោយប្រយោលទូតាមរូបភាពណាក៏ដោយខបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ខ្លួនងជៀសវាងគំរាមកំហែងឬប្រើកម្លាំងប្រឆាំងនឹងបូរណភាពដែនដីឬឯកភាពនឹងឯករាជ្យជាស្រេចនឹងឯករាជ្យនយោបាយនៃរដ្ឋណាមួយឬដោយអេរយាបតណាមួយដែលមិនស្របនឹងគោលបំណងរបស់អគ្គអង្គការសហប្រជាជាតិចដោះស្រាយរាល់ចំនួនជាមួយនឹងរដ្ឋដតីទៀតដោយសន្តិវិធីឆជាវៀងប្រើដែនដីរបស់ខ្លួនឬដែនដីរបស់អ្នកដតីទៀតដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីរបស់អ្នករបស់រដ្ឋដតីទៀតចុះជៀសវាងអនុញ្ញាតឲ្យនេះគេបងមើលអត់ដាច់ចូលហ៎ជៀសវាងអនុញ្ញាតឲ្យបញ្ចូលឬដាក់ទីតាំងកងកម្លាំងបរទេសរួមទាំងបុគ្គលិកយោធាទូក្នុងរូបភាពណាក៏ដោយនៅកម្ពុជានឹងទប់ស្កាត់ការបង្កើតឬរក្សាទុកមូលដ្ឋានយោធាបរទេសចំណុច
បងឯកឬទីកន្លែងមជ្ឈបាយនៅកម្ពុជាឡើយលើកលែងតែមានការអនុញ្ញាតរបស់អង្គការសហប្រជាជាតិសម្រាប់អនុវត្តនៅដំណោះស្រាយនយោបាយរួមមួយអស់ហើយបងអញ្ចឹងខ្ញុំសង្ឃឹមថាបទនេះណាខ្ញុំសង្ឃឹមថាបទនេះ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 តើឆ្ងាយពីកិច្ចព្រមព្រៀងប៉ារីសគឺខ្មែររលំរលីហើយដូចមុនកាលមួយមានរដ្ឋធម្មនុញ្ញតើមុនកាលមួយខ្មែរមានរដ្ឋធម្មនុញ្ញណារដ្ឋធម្មនុញ្ញខ្មែរមុន91មានឆ្នាំ1000រដ្ឋធម្មនុញ្ញខ្មែរនៅឆ្នាំ1947យើងមានមួយនៅសម័យបារាំងអាណានិគមយើងមានរដ្ឋធម្មនុញ្ញមួយនៅឆ្នាំ1972សម័យលន់ណុលរដ្ឋប្រហារទម្លាក់ព្រះអង្គហើយកើតរដ្ឋធម្មនុញ្ញមួយទៀតឆ្នាំ1976បន្ទាប់ពីខ្មែរក្រហមគ្រប់គ្រងប្រទេស75គឺមានរដ្ឋធម្មនុញ្ញមួយទៀតបន្ទាប់ពី7មករាហើយ1982មានរដ្ឋធម្មនុញ្ញមួយទៀតសម័យក5នឹងតែរដ្ឋធម្មនុញ្ញទាំងអស់នេះ47បារាំងគ្រប់គ្រង72អាមេរិកធ្វើសង្គ្រាមដេញវៀតកុង76 338ខែ20ថ្ងៃសម្រាប់ខ្មែរចង់អាលី82សង្គ្រាមភូមិសាស្ត្រនយោបាយរវាងយួនចិនអាមេរិកបារាំងសៀមពេញត្រប់ខ្មែរតែរដ្ឋធម្មនុញ្ញដែលយើងកំពុងនិយាយនេះគឺរដ្ឋធម្មនុញ្ញនេះតែឥឡូវនេះបើកែរដ្ឋធម្មនុញ្ញទៅខាងទៅខាងទៅចិនលើកតបបារាំងស្រុកខ្មែរយួនព្រមទេតែយួននឹងលើកតបបាយខ្មែរថារំដោះខ្មែរចេញពីចិនហើយចាំបើមានមូលដ្ឋានយោធាយួននៅស្រុកខ្មែរនៅតំបន់ដីកោនក៏ចេះសឹងតែរដ្ឋធម្មនុញ្ញរីវិញយួនចិនព្រមទេចិននឹងលើកតបបាយយួនដូច្នេះហើយតម្រូវឲ្យរដ្ឋធម្មនុញ្ញងាកមករកិច្ចព្រមព្រៀងប៉ាអីចឹងខ្ញុំសូមបញ្ជាក់ខ្លីៗបន្តបញ្យលនេះចាំពេលថ្ងៃទៅជួយគ្នាលម្អិតទី1គោលការណ៍ដែលឧបសម្ព័ន្ធទី5អានសេមិញគឺដើម្បីបង្កើតរដ្ឋធម្មនុញ្ញបានគឺត្រូវតែធ្វើតាមគោលការណ៍ទីគោលការណ៍សន្តិភាពទីក្រុងប៉ារីគឺតម្រូវឲ្យយើងបង្កើតច្បាប់មួយឈ្មោះច្បាប់កម្ពុជាច្បាប់កម្ពុជានឹងនៃភាសាសម្ដែងភាសាបច្ចេកទេសគឺរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញបំពេញច្បាប់កម្ពុជាច្បាប់កម្ពុជាមានន័យថារដ្ឋធម្មអមនុញ្ញនេះមួយទី2រាការកែឬក៏សើរើរដ្ឋធម្មនុញ្ញឬក៏ធ្វើវិសោធនកម្មជាសាស្ត្រយ៉ាងនេះវិសោធនកម្មវោសីសោតអន្ធោណូកោមោជាងោគឺការកែប្រែរដ្ឋធម្មនុញ្ញគឺត្រូវធ្វើដោយសភាជាតិឬក៏ធ្វើដោយប្រជាមតិគឺឲ្យប្រជាពលរដ្ឋចូលរួមដើម្បីព្រមព្រៀងថាតើពលរដ្ឋព្រមកែឬក៏មិនព្រមកែឬក៏ក្នុងករណីយ៉ាងម៉េចគឺអីគេឲ្យសភាកែផងឲ្យប្រជាពលរដ្ឋចូលរួមផងគឺពេលតែមួយនេះមួយគឺសភាជាតិឬក៏ធ្វើប្រជាមកអត់ទេឧទាហរណ៍កែរដ្ឋធម្មនុញ្ញកន្លែងទឹកដីហ៎កែប្រែកន្លែងព្រំដែនទឹកគោអាកាសហ៎បើចុះកិច្ចព្រមព្រៀងជាមួយយួនរឿងឲ្យយួនរំកិលព្រំដែនឬក៏ថាខ្មែរចលែងព្រំដែនពីយួនគឺត្រូវការប្រជាពលរដ្ឋពលទៅកាត់ដីពលរដ្ឋខ្មែរដែលនៅតាមព្រំដែនព្រោះការរត់ឥឡូវគ្វៀលព្រៃវែងក៏ឲ្យយួនលោមើលចាំមើលអ្នកព្រៃវែងនោះនៅណា
អញ្ចឹងវាប៉ះពាល់ដល់ពលរដ្ឋគឺត្រូវតែធ្វើប្រជាមែនប៉ុន្តែតាំងពីការបែរហូតដល់ឥឡូវតែឃើញរដ្ឋាភិបាលកែរដ្ឋធម្មនុញ្ញតែឃើញធ្វើប្រជាតែមួយយើងអត់ហ្នឹងហ៎អញ្ចឹងគោលការណ៍នេះនៃការបង្កើតរដ្ឋធម្មនុញ្ញគឺត្រូវតែឲ្យមានប្រជាពលរដ្ឋខ្មែរចូលរួមធ្វើប្រជាមែនប៉ុន្តែ3គឺតម្រូវឲ្យរដ្ឋធម្មនុញ្ញនេះគឺតម្រូវឲ្យចុះសច្ចាប័នចុះសច្ចាប័នបានន័យថាចុះហត្ថលេខាចុះសច្ចាប័នមានន័យថាចុះហត្ថលេខាទទួលយកគឺបានន័យគោរពនិងអនុវត្តតាមច្បាប់សិទ្ធិមនុស្សអន្តរជាតិអញ្ចឹងហើយបានជាសិភ័យបាត់សិទ្ធិមនុស្សយកមកអត់ទៅព្រះអង្គមានសុំឲ្យបងសុំឲ្យព្រះអង្គមានតិចដើម្បីបង្ហាញបងប្អូនមានណាមានចាំយកមកលើក្រោយបាទអញ្ចឹងឯងគឺដោយសារគេខ្ញុំវាប៉ារីនេះឯងទៅបាច់ធ្វើឲ្យខ្មែរមានសិទ្ធិមកសិទ្ធិមនុស្សនោះនៅនេះតើបងបងបូរានេះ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 ច្បាប់សិទ្ធិមនុស្សកម្ពុជានេះគឺរដ្ឋាភិបាលខ្មែរបានចុះសច្ចាប័នដោយទទួលស្គាល់ច្បាប់សិទ្ធិមនុស្សនេះប្រមាណជាមានទេបងប៉ុននេះក៏បានទេបង454ទំព័របើគ្មានកិច្ចព្រមព្រៀងប៉ារីសទេយើងមានរដ្ឋធម្មនុញ្ញកកប៉ុន្តែសម្រាប់ខ្មែរពេញដីមានរដ្ឋធម្មនុញ្ញមួយនេះគឺធ្វើឲ្យសំដៅមានកិច្ចព្រមព្រៀងប៉ារីសធ្វើឲ្យរដ្ឋធម្មនុញ្ញត្រូវតែទទួលស្គាល់ច្បាប់អន្តរជាតិឃើញទៅអស់ចានណាបើគ្មានកិច្ចព្រមព្រៀងប៉ារីសទេតែមកប្រជុំចេះចោះសាកទៅសាកប្រជុំលោកមើលមើលដាក់ខ្លួនឡើយចាប់ខ្លួនទៅខ្លួនឡើយអាចចាប់ឡងឡោមួយចាប់ដាក់គុកអស់ហើយចោលថាពួកនឹងពួកប្រឆាំងពួកបដិវត្តន៍ខ្លួនរំលំងាប់អស់ឡើយហ្នឹងហើយតកសាងងគេថាបាត់អង្ការបាត់អង្ការមែនណាបើប្រជុំអីបាត់អង្ការឡើយដូច្នេះដោយសារតែយើងមានអារដ្ឋធម្មនុញ្ញមានកិច្ចព្រមព្រៀងប៉ារីសទើបធ្វើឲ្យរដ្ឋធម្មនុញ្ញនេះត្រូវតែទទួលស្គាល់ច្បាប់សិទ្ធិមនុស្សអន្តរជាតិសិទ្ធិយោបាយឃើញពលរដ្ឋអាចបានប៉ះបានទេបាក់មានកិច្ចព្រមព្រៀងប៉ារីតិចប៉ាក់បានចោះគេនៅប៉ាក់ប៉ាក់គុកវាអាឡូវនោះមានប៉ាក់ប៉ាក់បានប៉ាក់នោះគោរហគុំកិច្ចព្រមព្រៀងប៉ារីប៉ាក់ខាងឡាយតែប៉ាក់បានហ្នឹងបាក់មានកិច្ចព្រមព្រៀងប៉ារីប៉ាក់ប៉ាក់បានទេពូសសេឲ្យប៉ាក់ប៉ាក់នេះនេះគោលការណ៍នៃការបង្កើតរដ្ឋធម្មនុញ្ញនេះគឺអីគេមិនត្រូវបង្កើតច្បាប់អូក្រិតដើម្បីកាត់ទោសអូក្រិតកម្មដែលបានកើតឡើងនៅអតីតកាលក្នុងកិច្ចព្រមព្រៀងប៉ារីមិញនឹងអានហើយគួរនឹងអាននៅចំណុចមេត្រា2អឺសំទោសចំណុចទី2ឧបសម្បត្តិទី5ហ្នឹងអានឡើងវិញពពោះហ្នឹងឥឡូវកពោះឯងក្តៅក្តៅផងណាចា៎នេះមួយពឹងខ្មួយទៀតហើយអានចំណុចទី2ឧបសម្បត្តិទី5មិញអានម្ដងទៀតនេះនេះចំណុចទី2នេះហើយខ្មួយអានម្ដងទៀតសុភីដាក់មិចតិចឲ្យខ្មួយអានកន្លែងហ្នឹងហើយចាប់យកកន្លែងហ្នឹងណាសូមអានទាំងអស់គ្នាណាសូមអានទាំងអស់គ្នានៅឧបសម្បត្តិទី5ឲ្យហ្នឹងតែគេមិនឲ្យកាត់ទោសកម្មដែលបានកើតឡើងនៅអតីតកាលទេ ពីប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសកម្មភាពនៅកម្ពុជាទាមទារឲ្យមានវិធានការពិសេសដើម្បីធានាការការពារសិទ្ធិមនុស្សហើយដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសេចក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិក្នុងការមានជីវិតរស់នៅសេរីភាពរបស់បុគ្គលសន្តិសុខសេរីសេរីភាពក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតសមាគមរួមមានគណៈបកនយោបាយ
និងសហជីពដំណើរការតុលាការនិងសហជីពសហជីពដំណើរការតុលាការត្រឹមត្រូវនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពារកុំឲ្យមានការដកហូតកម្មសិទ្ធិដោយវិធីផ្ដាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំងឺចិត្តដល់ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់រើអាងពូសាសជនជាតិជំនឿសាសនាឬភេទឡើយរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់ឧក្រិដ្ឋទៅលើឧក្រិដ្ឋកម្មដែលកើតឡើងក្នុងអតីតកាលបានប៉ុណ្្នឹងឃើញទេឃើញទេនៅរដ្ឋធម្មនុញ្ញត្រូវហាមឃាត់នៅការអនុវត្តច្បាប់ឧក្រិដ្ឋទៅលើឧក្រិដ្ឋកម្មដែលបានកើតឡើងនៅអតីតកាលអរគុណមួយដំអញ្ចឹងគេហាមច្បាប់ឧក្រិដ្ឋអាមេរិកទៅឧក្រិដ្ឋកម្មនៅអតីតកាលហើយហេតុអ្វីនៅតែបង្កើតតុលាការឧក្រិដ្ឋកម្មកាត់ទោសឧក្រិដ្ឋកម្មទៀតអញ្ចឹងវាប្រឆាំងកិច្ចព្រមព្រៀងប៉ារីសទៅហើយបើចង់កាត់ទោសឧក្រិដ្ឋកម្មអតីតកាលច្បាប់ឧក្រិដ្ឋកម្មគេមិនអាចបង្កើតតុលាការនៅប្រទេសដែលមានឧក្រិដ្ឋកម្មទេពីព្រោះវាអត់យុត្តិធម៌ទេចង់យើងទេនេះឪពុកខ្ញុំខ្ញុំធ្វើខុសឪពុកខ្ញុំជាចៅក្រមហើយដល់ហើយខ្ញុំធ្វើខុសដាក់ជាមួយបងមែនទេហើយឪពុកខ្ញុំជាចៅក្រមឲ្យចៅក្រមកាត់ទោសតើឪពុកខ្ញុំនឹងងាយកាត់ទោសខ្ញុំនេះបាទងាយទៅណាដូច្នេះឧក្រិដ្ឋកម្មក៏គេមិនអាចបង្កើតនៅស្រុកខ្មែរដែរចង់បង្កើតតុលាការអវត្តគេទៅបង្កើតនៅប្រទេសដែលអត់មានការជាប់ពាក់ព័ន្ធនឹងអក្រកម្មនៅស្រុកហ្នឹងតែបង្កើតទៅយួនបានអត់អត់ទេព្រោះយួនក៏ជាប់ពាក់ព័ន្ធនឹងអក្រកម្មកម្មនេះដែរនៅស្រុកចិនណាអាមេរិកនៅបារាំងនៅសៀមអត់បានទេប្រទេសណាដែលជាប់ពាក់ព័ន្ធនឹងអក្រកម្មកម្មនេះមិនអោយកាត់ទោសកើតទេត្រូវបង្កើតនៅប្រទេសណាដែលអត់ជាប់ពាក់ព័ន្ធអក្រកម្មនៅកម្ពុជាហើយបើចង់រយុទ្ធធរអត់ហៅឪពុកខ្ញុំទៅសួរចម្លើយទេត្រូវហៅនរណាគេដែលជាអ្នកបញ្ជាទៅសួរចំឡើយហើយចាប់ភៀកគីខ្មែរទាំងអស់ទទួលជំនួយយោធាពីយួនជំនួយទទួលជំនួយយោធាពីចិនពីអាមេរិកពីបារាំងពីសៀមមានហៅពួកសៀមពួកបារាំងមកសួរចម្លើយអត់អត់ផងបើនៅដូច្នេះមិនអាចបង្កើតតុលាការគាត់ទេពីព្រោះទៅហៅយួនមកសួរចម្លើយបើយួនថោកគេឲ្យសួរចម្លើយសួរថាយួនព្រមចុះហត្ថលេខាក្នុងឯកសារនឹងអត់ពីហត្ថលេខាយួនទេតែចាំបើចិនព្រមវិញចិនព្រមចោតលេខាអត់មកកាត់ទូគេហើយអាណាទៅព្រមមកចោតលេខាឲ្យកាត់ទូឈួតមែនអត់តែចោះនេះពី10រូបនេះព្រមអត់ព្រះអង្គសែនុអ្នកចោតលេខាក្នុងឯកសារគេពូមានបារីណាព្រះអង្គសែនុលោកដឹកមន្ត្រីសាមីតឡាការធំលោកខោលំហងអបយុត្តអរិយលោកហ៊ុនសែនមើលដល់កាត់ទូដល់ពេលហ្នឹងណាគេចុះចុះដែរលោកទាបាញ់ងាប់អាប់ហើយចង់កាត់ទោសលោកទាបាញ់ផងមិនចឹងទេវាមិនអាចទៅរួចកាត់យកណាដូច្នេះហើយបាននិយាយគេមិនឲ្យកាត់ទោសនៅឧក្រិដ្ឋកម្មដែលបានកើតឡើងនៅអតីតកាលពីព្រោះបើមិនចឹងទេពួកគាត់នេះធ្វើមិនកាត់ព្រមចុះហត្ថលេខាឯកសារហ្នឹងណាតគោលការណ៍បង្ការរដ្ឋធម្មនុញ្ញគឺអីគឺត្រូវតែប្រកាសថាប្រទេសកម្ពុជាគឺជាប្រទេសអាជ្ញាធរអត់នៅខាងយួនវាយអាមេរិកអត់នៅខាងអាមេរិកវាយយួនអត់នៅខាងចិនវាយអាមេរិកអត់នៅខាងអាមេរិកវាយចិនគឺយើងជាប្រទេសអាស៊ីកាគឺយើងទូតអាមេរិកក៏ដាក់បានទូតចិនក៏ដាក់បានទូតយួនក៏ដាក់បានគឺយើងធ្វើកិច្ចសហប្រតិបត្តិការជាមួយប្រទេសកុម្មុយនីសក៏បានប្រជាធិបតេយ្យក៏បានគឺប្រទេសណាក៏ជាមិត្តរបស់
យើងនេះហៅថាអាភិរឯករាជ្យអត់មានឲ្យគេរំកិលពងណែនតាមចិត្តឲ្យគេលើកងតបដាក់ទឹកដីយើងតាមគួយចិត្តទេបូនអាភិរទឹកដីពងណែនទឹកគោអាកាសយើងនៅកន្លែងណាគឺនៅកន្លែងហ្នឹងគេរំកិលអត់បានទេអធិបតេយ្យនយោបាយរបស់យើងនយោបាយយើងលែងធ្វើតាមបញ្ជាគេហើយគុំមកដឹកនាំនយោបាយខ្មែរគេចង់ឲ្យមកប្រជាជនគេមកប្រមាណលានក៏មកបានហើយប្រជាជនខ្មែរចង់យកទៅសំណាក់ដេញប្រជាជនខ្មែរតាមចិត្តរបស់គេអត់បានទេយើងមាននយោបាយខ្លួនឯងឯកភាពជាតិគឺយើងត្រូវតែការពារឲ្យមានការបង្រួមបង្រួមជាតិមិនមែនបែងចែកដឹកដីគ្នាគ្រប់គ្រងដូចសម័យមុន91ឯងមុន91ឯងគេក្រុងខ្មែរក្រហមគ្រប់គ្រងដឹកដីម្ដងក្រុមបងទៅគ្រប់គ្រងដឹកដីម្ដងសុខាទៅតាមគ្រប់គ្រងដឹកដីម្ដងលោកហ៊ុនសែនជាទីមេដឹកនាំគ្រប់គ្រងដឹកដីម្ដងបាត់ឯកភាពអញ្ចឹងគេតម្រូវឲ្យយើងកើតឯកាឯកភាពហើយចាំកម្ពុជាក្រោមម្ដងកម្ពុជាលើម្ដងកម្ពុជាក្រៅម្ដងគឺគេតម្រូវឲ្យយើងបង្កើតឯកភាពជាតិគឺឯកភាពទឹកដីទៅគេឲ្យនេះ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 ទី5បញ្ចប់កិច្ចព្រមព្រៀងនិងសន្ធិសញ្ញាទាំងឡាយណាដែលប៉ះពាល់ដល់នេះនេះខ្ញុំដាក់សញ្ញាព្រួយណាគឺកិច្ចព្រមព្រៀងសន្ធិសញ្ញាត្រូវបញ្ចប់គឺទាំងកិច្ចព្រមព្រៀងទាំងសន្ធិសញ្ញាទាំងឡាយណាដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីលុបចោលទាំងបាត់បង់អធិបតេយ្យឯករាជ្យលុបចោលទាំងលុបបាត់បង់ឯកភាពជាតិត្រូវលុបចោលទាំងគេឲ្យបញ្ចប់កិច្ចព្រមព្រៀងសន្ធិសញ្ញាដែលធ្វើឲ្យបាត់បង់បូរណភាពទឹកដីអធិបតេយ្យឯករាជ្យអព្យាក្រឹតភាពរបស់កម្ពុជាព្រះអង្គបានអានមេត្រាទី1ទាំងស្រុងហ្នឹងព្រះអង្គបានអានមិញហ្នឹងគឺមេត្រាហ្នឹងគឺគេឲ្យបញ្ចប់កិច្ចព្រមព្រៀងចំណុចខោរបស់ព្រះអង្គណែទៅយកផោះតាំងឡើងវិញសិនពួកមិញអានចប់មកមេត្រាអត់មើលផោះតាំងនិមន្តព្រះអង្គពឹងព្រះអង្គទេដែរសលេងព្រះអង្គព្រោះចំណុចខោរបស់ព្រះអង្គប៉ះតែព្រះអង្គជួយអានចំណុចទី1ឲ្យខោអានចំណុចទី1ចប់ឲ្យខោមេត្រាទី1ចំណុច1ព្រះអង្គកណាកណាអានចំណុចទី1ឲ្យខោមិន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 កណាព្រះអង្គចាំតិចកណាដាក់ចេះខាច់ស្វិតឆ្លងវាផ្លូវមកអូក្តៅទូសាខាច់អនុបងអូនមុនបងចឹងអានចំណុចទី1ឲ្យខោអានឲ្យជាប់ជាមួយឲ្យខោតែម្ដងកិច្ចព្រមព្រៀងតេតិនទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតអនុអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាមាត្រាទី1កម្ពុជាតាមរយៈឯកសារនេះសន្យាយ៉ាងឧឡារិកថានឹងថែរក្សានឹងការពារអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ខ្លួនអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជានឹងត្រូវប្រកាសហើយនឹងចារឹកទុកនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័តក្រោយពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវខបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដើម3ចំណុចទី2ដើម3សម្រាប់ទិសដៅនេះកម្ពុជាសន្យាថាចំណុចខបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីជាក្រិតភាពនិងឯកភាពជាតិរបស់ខ្លួនបន្តមកបងជួយអានមេត្រាទី2កថាខណ្ឌខាងលើ
តែមិនជាប់គ្នាណាបើកម្ពុជាសន្យាថាលុបចោលអែមេត្រាទី2ទី1ភាគីនានាក្នុងកិច្ចព្រមព្រៀងនេះតាមរយៈនេះសន្យាយ៉ាងអឡារកថាទទួលនិងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាណាអរអរគុណណាបងនេះគេថាគេថាសន្យានេះគេថាណាបងអានជួយតែប៉ុណ្្នឹងបានចំណុចទី2ដើម្បីសម្រេចទិសដៅនេះភាគីទាំងអស់សន្យាថាភាគីទាំងអស់គឺមើលខាងក្រោយនេះគឺសតើភាគីនឹងឯងនេះស្នាមហត្ថលេខាទាំងអស់នេះឯងនៅកន្លែងស្នាមហត្ថលេខាណាខាងក្រោយគេអរគុណណាបងសូមព្រះអង្គបានជួយបញ្ជាក់នេះជាវិភាគទានឃើញតាមហត្ថលេខាហើយណាតនេះជាវិភាគទានហើយវិភាគទានរបស់ព្រះអង្គបានឲ្យសម្លេងព្រះអង្គនោះបានឲ្យអ្នកខ្លះដែលគាត់ជាអសរនោះបានឮណាអញ្ចឹងខ្ញុំសូមបញ្ជាក់ថាគឺការបញ្ចប់កិច្ចព្រមព្រៀងសន្ធិសញ្ញានេះវាខ្លាំងអញ្ចឹងបានកម្ពុជាត្រូវបញ្ចប់ខ្លួនឯងតែភាគីដទៃត្រូវតែបញ្ចប់ដែរចាំមានការព្រមព្រៀងអញ្ចឹងឯងដូច្នេះរដ្ឋធម្មនុញ្ញយើងពិតជាអស្ចារ្យណាស់នៅពេលដែលទាញរដ្ឋធម្មនុញ្ញនេះមករកកិច្ចព្រមព្រៀងសន្តិភាពជាក្រុងប៉ារីសបាននោះខ្មែរនឹងមានទឹកដីខ្លួនឯងវិញទឹកដីដែលបានបងទឹកដីដែលបែកបាក់ទឹកដីដែលគេរំលោភយកគឺត្រូវវល់ត្រឡប់មកយើងវិញហើយបើអានមេត្រាទី5ថាបើអ្នកឯងមិនព្រមប្តឹងទៀតមេត្រាទី5ឲ្យសហបារាំងឥណ្ឌូនេស៊ីឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិឲ្យអង្គការសហជាតិមកជួយរំដោះទឹកដីយើងឲ្យយើងទៀតគឺប្រើតុលាការអន្តរជាតិដូចរឿងប្រាសាទរាវីអញ្ចឹងលើកតបទៅខាងប្រាសាទរាវីយើងចំណាយទាហានរបស់យើងចាប់បើយើងលើកមនុស្ស7 8នាក់ទៅតុលាការអន្តរជាតិប្រើអាយុជីវិតយកទៅបាញ់គ្នាសារពេញព្រំដែនហើយនឹងប្រើតុលាការមួយណាយើងមានឱកាសឈ្នះយើងមិនមែនថាយើងមើងងាយកងទ័ពយើងដែលប្រមូលជីវិតទេប៉ុន្តែយើងចង់បានទឹកដីយើងមកវិញមែនអត់ចឹងយើងប្រើតុលា7ទេណា6ហើយហើយនោះបញ្ចប់កិច្ចព្រមព្រៀងសន្ធិសញ្ញាដែលធ្វើឲ្យប៉ះពាល់ដល់បូរណភាពទឹកដីអធិបតេយ្យឡាក់7 7គឺបង្កើតតុលាការមួយឯករាជ្យដើម្បីការពារសិទ្ធិប្រជាពលរដ្ឋគេសរសេរចំណុចទី5គេថាត្រូវបង្កើតតុលាការមួយជាតុលាការឯករាជ្យហើយការពារសិទ្ធិសេរីភាពពលរដ្ឋអញ្ចឹងមិនមែនរដ្ឋធម្មនុញ្ញមកដល់បង្កើតតុលាការអាយ៉ងដើម្បីការពារអ្នកមានលុយដូចបងទេអ្នកមានកម្ពស់ខ្ពស់ដូចបងទេគឺត្រូវការពារពលរដ្ឋខ្មែរស្មើស្មើគ្នាចំពោះមុខបាទពាក្យថាការពារសិទ្ធិសេរីភាពស្មើភាពគ្នាចំពោះមុខច្បាស់បានមិនបងបងចាប់បៃខេតត្រូវតែដកតំណែងបងសិនទើបចូលតឡាការធ្វើជាពលរដ្ឋទើបគេយកទៅកាត់ទោសគេមិនអាចកាត់ទោសចាប់បៃខេតទេនេះហៅថាស្មើភាពគ្នាអីកូនចាប់បៃខេតអត់កាត់ទោសទេថាអត់ទេកូនចាប់បៃខេតក៏កាត់ទោសដែរប៉ុន្តែគេកាត់ទោសបុគ្គលក៏កាត់ទោសកូនចាប់បៃខេតទេណានឹងហៅថាស្មើភាពគ្នាចំពោះមុខបាទព្រះអង្គក៏យ៉ាងដែរឧទាហរណ៍មានប្រសងធ្វើខុសមិនអាចយកព្រះអង្គទៅកាត់ទោសតឡាការទេសាក់ព្រះអង្គសិនអាយតើពលរដ្ឋទើបយកតែកាត់ទោសនេះហើយថាស្មើភាពគ្នាចំពោះមុខបាទតំណាងរាស្ត្រលោកកឹមសុខាចង់កាត់ទោសលោកកឹមសុខាត្រូវដកតំណែងលោកកឹមសុខាសិនពីតំណាងរាស្ត្រទើបអាចយកតែកាត់ទោសបាននេះហើយហៅថាស្មើភាពគ្នាចំពោះមុខបាទអ្នកឯងតំណែងប៉ុណ្ណាក៏ត្រូវដកចេញសិនតឡាការខ្លាំងអញ្ចឹងណាពូនាយកអន្តរ័យកាន់កំភ្លើងទៅកាត់ទៅដឹកនាំប្រទេសឬក៏គាត់កាន់ច្បាប់ដឹកនាំប្រទេសកាន់ច្បាប់ដឹកនាំ
ចឹងកងទ័ពហើយបលីទាំងអស់នៅខាងក្រោមនាយករដ្ឋាភិបាលស្រីទេមិនមែនគេកាន់កំភ្លើងទៅដល់បានប្រទេសទេបើកាន់ភ្លើងដល់បានប្រទេសបានគេកាន់យូរហើយណាទី8គេតម្រូវឲ្យគោលការណ៍បង្កើតរដ្ឋធម្មនុញ្ញត្រូវតែជាគោលការណ៍ដឹកនាំតាមបែបប្រជាធិបតេយ្យសេរីពហុបកអ្វីទៅពាក្យថាសេរីពហុបកពហុបកមិនមែនបក2មិនមែនបក20ទេពាក្យថាពហុបកគឺបកទាំងអស់នោះប្រកួតប្រជែងគ្នាដោយស្មើមុខគ្នាមិនមែនបកតូចរំលាយចោលសម្រាប់គ្នាបំផ្លាញគ្នាមែនទេបកតូចគេប្រកួតជាមួយនឹងបកធំគឺប្រកួតទៅតែទៅឯណាលើកផ្លាកបាយគេໄຟផ្លាកចោលអីឯងដើរធ្វើឃោសនាមិនបានគេចាប់ដាក់គុកដាក់ច្បាប់អស់ទេបកណាក៏មានសិទ្ធិឃោសនាតាមបាបដូចគ្នាកុំឲ្យដដែលជេរគេមែនទេដដែលជេរគេបកណាក៏ត្រូវដែរមានទោសដែរមិនដឹងអញ្ចឹងខ្ញុំសុំសរុបមកវិញសំណួរព្រឹកមិញអញសំណួរព្រឹកមិញណាពេកបាត់បងតើមកការបោះឆ្នោតឆ្នាំ1993តើអង្គការសង្គមស៊ីវិលបានផ្ដល់អង្គការដល់ទី2គាត់ស្រីអ្នកគ្រូរ៉ាណេតចម្លើយឆ្លើយថាពេលដែលការព្រាត់ធម្មនុញ្ញហើយអាសនៈអង្គការសហប្រជាជាតិត្រូវបានប្រគល់ឲ្យភ្លាមអញ្ចឹងបច្ចុប្បន្នកម្ពុជាមានអាសនៈនៅអង្គការសហប្រជាជាតិអត់មានចាំមានតាំងពីការរដ្ឋធម្មនុញ្ញការរដ្ឋធម្មនុញ្ញហើយគឺអាសនៈនឹងត្រូវផ្ទេរមកឲ្យរដ្ឋាភិបាលមិនមែនគេផ្ទេរទៅឲ្យលោកហ៊ុនសែនទេមិនទេទៅឲ្យព្រះអង្គរាណិតទេគឺផ្ទេរមកឲ្យរដ្ឋធម្មនុញ្ញអត់រដ្ឋធម្មនុញ្ញអត់មានអាសនៈតែតាមនិយាយគេដែរតាមរយៈមានរដ្ឋធម្មនុញ្ញហ្នឹងឯងអត់ទេគេអត់មានចុះហត្ថលេខាលើហ្នឹងឯណាឥឡូវអញ្ចេះរបៀបឆ្លងវិញពេលនៅក្នុងពោះទីរក្នុងពោះយ៉ាងហើយឯងគួរគួរគួរមានគួរតតាំងគួរហើយមានគួរដល់ទៅពេលកាត់ចេញមកវិញហើយឯងទីរក ហើយចុះចុះវាចុះវាដូរទៅជាទីរក្នុងពេលណានៅពេលបកកើតហ្នឹងឯងអាសនៈអង្គការសហជីវិតឲ្យមកកម្ពុជានៅពេលដែលខ្មែរមានរដ្ឋធម្មនុញ្ញប៉ុន្តែនីតិវិធីនៃការប្រគល់វាមានរបស់គេនោះគេទៅប្រជុំនៅមហាសន្និបាតអង្គការសហប្រជាជាតិបន្ទាប់មកគេអញ្ជើញអ្នកតំណាងកម្ពុជាទៅប្រជុំជាមួយគេដើម្បីប្រកាសថាឥឡូវនេះអង្គការសហជីវិតទទួលស្គាល់កម្ពុជាវិញហើយប៉ុណ្ណឹងទេប៉ុន្តែមានរដ្ឋធម្មនុញ្ញទើបមានអាសនៈនៅអង្គការសហប្រជាជាតិអញ្ចឹងអ្នកណាដែលចង់ធ្វើរដ្ឋប្រហារគូសារដ្ឋធម្មនុញ្ញអាក្រក់ណាស់គូខ្វែងរដ្ឋធម្មនុញ្ញស្មើនឹងអ្នកទៅគូខ្វែងអាសនៈអង្គការសហជីវិតរបស់កម្ពុជាអញ្ចឹងអង្គការសហជីវិតនឹងដាក់សន្និកម្មនេះឯងឯងថាធ្វើសាកធ្វើព្រោះរំលំរដ្ឋាភិបាលរាល់ថ្ងៃនោះមើលមើលស្មើនឹងព្រោះរំលំរដ្ឋធម្មនុញ្ញអ្នកណាប្រវោយើងធ្វើរដ្ឋប្រហារធ្វើបដិវត្តគឺស្មើនឹងប្រឆាំងនឹងអាសនៈអង្គការសហជីវិតហើយចង់ទាមទារឲ្យអង្គការសហជីវិតទទួលស្គាល់ស្អែកគេទទួលស្គាល់តែបាក់ទេចាប់រត់ទៀតណាអ្នកដែលចង់ធ្វើរដ្ឋប្រហារព្រោះរំលំរដ្ឋាភិបាលគឺស្មើនឹងខ្វែងរដ្ឋធម្មនុញ្ញបើខ្វែងរដ្ឋធម្មនុញ្ញប្រទេស192ប្រទេសអត់នៅខាងអ្នករដ្ឋប្រហារទេអញ្ចឹងកុំចាញ់មកគេណាបើចង់ប្រកួតប្រជែងខំប្រឹងបណ្ដោះបណ្ដាសកម្មជនខ្លួនឯងឲ្យខ្លាយដូចជាមនុស្សដែលបកកែផុនប្រសពទៅប្រកួតប្រជែងជាមួយគេតាមផ្លូវច្បាប់តែឈ្នះគឺឈ្នះអង្គការសហប្រជាជាតិបើអង្គការសហប្រជាជាតិទទួលស្គាល់អ្នកទោះបីជាបាក់នឹងការសហការប៉ុណ្ណាក៏មិនអាចយកឈ្នះសម្ពាធ193ប្រទេសដែរមិនចឹងណាខ្ញុំគិតថាឆ្លេះប៉ុណ្្នឹងចឹងប្រគល់ហើយប៉ុន្តែព្រះអង្គកណាថែមចម្លើយមួយអ្នកគ្រូរ៉ាដេត
នេះគ្រូរ៉េតមិនមនុស្សខ្ញុំទេតែនេះអ្នកគ្រូរ៉េតអេថែមគ្រូសំណួររបស់នរណាក៏បានដែរតែខ្ញុំថែមមកហើយមិញហ្នឹងសួរថាតើកម្ពុជាទទួលបានអាសនៈអង្គការសហប្រជាជាតិនៅពេលណាឃើញចម្លើយទេនោះគឺនៅពេលដែលកម្ពុជាមានរដ្ឋធម្មនុញ្ញថ្មី1ប៉ុន្តែតើអង្គការសហប្រជាជាតិទទួលស្គាល់រដ្ឋាភិបាលថ្មីហ្នឹងទេពីកៅអាសនៈឲ្យបាននេះទទួលស្គាល់ហើយប៉ុន្តែនៅក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសអង្គការសហប្រជាជាតិមិនទាន់ទទួលស្គាល់រដ្ឋាភិបាលថ្មីនៅឡើយទេក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសវិញគឺក្របខ័ណ្ឌរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិទទួលស្គាល់ហើយព្រោះឲ្យអាសនៈរហូតដល់ឥឡូវប៉ុន្តែក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសអង្គការសហប្រជាជាតិមិនទាន់ទទួលស្គាល់រដ្ឋាភិបាលកម្ពុជាទេខ្ញុំច្រឡំមាត់ឆ្លើយហើយថាគេទទួលស្គាល់ផងហើយខ្ញុំកណាស់ធ្វើមិនទៅបងសួរវិញស្មានតែបងអត់សួរបងអត់សួរដឹងតែអត់ប្រាប់ហើយឥឡូវធ្វើមិនទេនេះធ្វើមិនដឹងទៅដឹងថាអង្គការសហជីវិតនៅក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសអត់ទទួលស្គាល់ហ៊ីអង្គការសហជីវិតជាអ្នកប្រកាសបោះឆ្នោតនឹងហើយថាត្រឹមត្រូវបានបានរដ្ឋធម្មនុញ្ញនេះហើយឲ្យអាសនៈអង្គការសហជីវជាតិទៅឲ្យគាត់ទៀតបាននេះគឺអង្គការសហជីវជាតិកម្រិតរដ្ឋធម្មនុញ្ញព្រមហើយប៉ុន្តែកម្រិតរដ្ឋកិច្ចព្រមព្រៀងប៉ារីសអត់ទាន់មាននេះបងចង់ដឹងមែនឬចង់ដឹងលេងម្ដងទៀតមើលបងប្រអងចង់មែនប្រអងទៅបើកមេត្រាទី5ឧបសម្ព័ន្ធទី2ទំព័រ198ចំណុចទី2ខញាប់មែនតើអត់ទាន់បងតែមើលព្រះអង្គទៅមើលមេត្រា5អានទៅចេះចំណុចទី2ខទំព័រ180តែទៅវាទំព័រ198តែមើលទំព័រ198ចាព័ន198ឃើញនៅសភារកឃើញនៅអូសភាឆ្លាតមែនអូមែនគឺសូដាសភាដល់ឆ្លាតហ្នឹងនេះសភាសាយនេឃើញអស់ហើយឃើញអស់ហើយចឹងតោះនរណាសំលេងពីរោះមើលចាប់ដើមណាគេតែអត់ទាន់ដែរអានអត់ទាន់បានអានអត់ទាន់បានអានឥឡូវពូនេះមើលពូមកបាក់មើលភ្នែកមើលឃើញហើយពូចៃ
ពូចៃមើលឃើញទេបងប្អូននេះពូចៃអ្នកស្រែណាបងប្អូនណាអត់ដែរស្គាល់ខ្ញុំហៅឈ្មោះពូចៃអ្នកស្រែហ្នឹងឯងមើលឃើញទេដល់ដល់ពេលថាពូចៃអ្នកស្រែមើលលេងឃើញបណ្ដោយមិនតាមមកពីប្រាំងអូមែនមែនតាមមកពីប្រាំងអស់លីងអូខេបាទចាំចាំមើលខ្ញុំទៅមើលទៀតអាចនឹងផ្ទះនឹងសល់ទៀតពូយកមកច្រើនដែរបាទមើលឃើញអ្ហ៎មិនថាមើលឃើញតោះអានសំនឹងមកបានហើយសំនឹងមិនបាទនេះនេះខ្ញុំពាក្យគីនេះបាទបងប្អូនជួបបងប្អូនតោះតោះតាមនេះចាំអរភេទបាទខ្ញុំបងវិជ្ជាមកពូអស់មកហ៎ភាគីទាំងឡាយបន្តថយបន្តបន្តយល់ព្រមកងកម្លាំងទាំងឡាយណាដែលមិនបញ្ចូលទៅក្នុងកងទ័ពជាថ្មីនោះនឹងត្រូវរំលឹកសាយជាបន្តស្របតាមផែនការមួយដែលព្រៀបចំឡើងដោយតំណាងពិសេសស្ដីពីដំណោះស្រាយចុងក្រោយនៃកងកម្លាំងដែលនៅសេះសល់និងអាវុធក្របរំសេវនិងសម្ភារៈទាំងអស់នៅពើខ្លួនរៀបចំចេញពីកម្ពុជាអ៊ុនតាក់នេះយកចិត្តទុកដាក់ខាងណាអ៊ុនតាក់ត្រូវរក្សាទុកសិទ្ធដែលចាំបាច់ដើម្បីធានាការផ្ទេរដោយមានសន្តិភាពធ្នាប់ទៅឲ្យរដ្ឋបាលរដ្ឋាភិបាលថ្មីជាប់ឆ្នោតនៅភារកិច្ចដែលខ្លួនបានអនុវត្តក្នុងដំណាក់កាលអន្តរកាលអរគុណណាស់ណាបងកណាថាថែមចំណាយថែមកន្លែងហ្នឹងគឺត្រង់ថាដែលក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសគឺអង្គការសហប្រជាជាតិមិនទាន់ទទួលស្គាល់រដ្ឋាភិបាលខ្មែរនៅឡើយទេព្រោះអ៊ុនតាក់អត់បានផ្ទេរនៅអ្វីដែលខ្លួនបានធ្វើឲ្យទៅរដ្ឋាភិបាលស្មីទេអ៊ុនតាក់ប្រើពេល5ឆ្នាំពីឆ្នាំ93ដល់98ដើម្បីផ្ទេរនៅអ្វីដែលខ្លួនធ្វើឲ្យទៅរដ្ឋាភិបាលស្មីគឺដោយមានសន្តិភាពបានន័យថាធ្វើតាមច្បាប់ប៉ុន្តែគាត់បានប្រកាសរដ្ឋធម្មនុញ្ញប្រកាសរដ្ឋធម្មនុញ្ញឲ្យអ៊ុនតាក់ចេញពីកម្ពុជាជាអ៊ុនតាក់ស្រីបន្ទោអន្តៈបាតកម្មដៃអន្តៈទៀតមិនត្រឹមតែមិនបានផ្ទេទេជេរបញ្ចោគេឲ្យដេញគេទៀតហើយពេលហ្នឹងគឺរូបភាពអាក្រក់ណាស់ប្របាក់ពពណ៌នេះអាក្រក់ពេកជេរគេថាគេនាំអេចូលសុកថាគេមកចៃលុយអត់បានការបានប្រយោជន៍មិនត្រឹមតែមិនឲ្យគេផ្ទេទេដេញគេដូច្នេះក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងប៉ារីសរដ្ឋាភិបាលបច្ចុប្បន្ននៅតែជារដ្ឋាភិបាលអន្តរកាលអត់តន់ចាប់ដំណាក់កាលអន្តរកាលព្រោះអត់បានផ្ទេផងបាទអូនតាក់ទេហើយបានកម្ពុជាខ្ល้ายទៅជារដ្ឋាភិបាលដែលស្របតាមរដ្ឋធម្មនុញ្ញនេះហើយចឹងមិនក៏ដូចអញ្ញែអញ្ញែមែនថាកម្ពុជាអញ្ញែអញ្ញែតែអញ្ចឹងដូចជាមានគ្នាឯងផ្លៃមែនទេតែគឺផ្លៃខុសគេមែនរដ្ឋាភិបាលរហូតដល់យុរអត់ដៃពីក្នុងខេត្តក្នុងប្រទេស6អាហ្នឹងរដ្ឋកម្ពុជាផ្លៃជាងគេតែអញ្ចឹងមែនអត់តោះស្លេះបើប៉ុណ្្នឹងហូបបាយជុំគ្នាកុំស្ងប់ប្រញាប់នឹងហើយហូបបាយនឹងចាស់ចឹងខ្ញុំសូមឆ្លេះប៉ុណ្្នឹងថាអ្វីដែលគោលការណ៍រដ្ឋធម្មនុញ្ញគឺត្រូវកែមកអញ្ចឹងអញ្ចឹងពីពេលនេះទៅបើចង់តវ៉ារឿងរដ្ឋធម្មនុញ្ញគួរតែយល់ថាតើយើងកែរដ្ឋធម្មនុញ្ញទៅរកអីមិនតែថាតាមបុគ្គលតាមបកតាមនិន្នាការទេណាច
ឹងសរុបប្រហែលនឹងចាស់ជួបគ្នាម៉ោង12កន្លះ12កន្លះណាជំរាបលា